ក្រុមជំនុំព្រះត្រៃបិដកនេះតាមពិតទៅមានយូរហើយនៅក្នុងរាជកាលរបស់ស្ដេចពីមុនព្រះអង្គបានជ្រោមជ្រែងឲ្យបង្កើតក្រុមជំនុំព្រះត្រៃបិដកនឹងឡើងដែលមានអ្នកប្រាជ្ញរបស់ខ្មែរយើងចំនួនព្រះសង្ឃរាជជួនណាតណាយើងគ្នាបានដឹងហើយពួកលោកបានបង្កើតក្រុមជំនុំព្រះត្រៃបិដកឡើងដើម្បីធ្វើការបកប្រែគម្ពីរក្នុងពុទ្ធសាសនាយើងមានបិដកជាគោលមិនមែនតែបិដកមួយទេទោះបីប្រើពាក្យថាព្រះត្រៃបិដកក៏ដោយប៉ុន្តែអ្វីដែលជាបេសកកម្មរបស់ពួកលោកមិនមែននៅត្រឹមព្រះត្រៃបិដកទេគឺពួកលោកមានចេតនាក្នុងការបកប្រែព្រះត្រៃបិដកនឹងផងរួមទាំងអត្ថកថាដីកានិងគម្ពីរយោជនាប្រកបដតីតមកទៀតប៉ុន្តែដូចបាននិយាយដដែលៗចឹងដោយសារអកុសលស្រុកយើងមានបញ្ហាចាប់តាំងពីសង្គមរាស្ត្រនិយមកើតបញ្ហាមកហើយអ្វីដែលក្រក់បំផុតនៅក្នុងសម័យខ្មែរក្រហមហ្នឹងគ្រប់យ៉ាងក៏បាត់បង់ទៅមានខ្លីៗណាដូច្នេះស្ថាប័ននឹងក៏បាត់បុគ្គលដែលមានធនធានជាធនធានក្នុងរឿងហ្នឹងក៏ចប់កិច្ចការដែលមិនទាន់ធ្វើហើយហ្នឹងក៏វាសល់នៅរហូតមកតឥឡូវហ្នឹងសំណួរសួរថាតើកិច្ចការអីខ្លះដែលសល់នៅអ្វីដែលសល់ធំបំផុតគឺគម្ពីរអត្ថកថាព្រោះក្រុមជំនុំបត្រៃបិដកពីមុនពួកលោកបានបកប្រែអត្ថកថាប្រហែលជាបាន4ក្បាលទេអត្ថកថាវិន័យណាញោមស្គាល់ទេអត្ថកថាបាតិមកប៉ុន្តែអត្ថកថានៅសល់ច្រើនណាស់គ្មានអ្នកណាធ្វើវាទេដោយសារកត្តាស្រុកយើងទើបតែស្ដារឡើងផងធនធានយើងមិនទាន់មានការរួមគ្នាអត់ទាន់កើតដូច្នេះក្រុមជំនុំបត្រៃបិដកចាត់ទុកថាបាត់តែមកដល់ពេលឥឡូវហ្នឹងភិក្ខុសង្ឃក្នុងស្រុកខ្មែរយើងជាពិសេសសម្ដេចសង្ឃរួមជាមួយគណៈប្រធរៈនៅភ្នំពេញហ្នឹងពួកលោកបានព្រួយផ្ដើមគំនិតហ្នឹងហើយមិនមែនតែឥឡូវហ្នឹងទេយូរហើយមានការប្រជុំគ្នាច្រើនដងមកហើយជាពិសេសមានការប្រជុំគ្នាក្នុងឆ្នាំ2022គឺប្រមូលយកលោកគ្រូដែលមានសមត្ថភាពផ្នែកភាសាបាលីហ្នឹងដើម្បីបង្កើតក្រុមជំនុំបត្រៃបិដកថ្មីហើយថ្មីហ្នឹងដើម្បីអីទៅថាដើម្បីបន្តបេសកកម្មអាចារ្យដែលវាសល់នៅមិនមែនទៅដើម្បីបង្កើតថ្មីលុបលាងអាចារ្យឬបង្កើតថ្មីដើម្បីទៅប្រែអាចារ្យឲ្យវាខូចបងទេនេះជាការគិតច្រឡោកច្រឡំការឲ្យអត្ថន័យច្រឡោកច្រឡំដែលនាំមានការប្រមាថក្នុងពេលឥឡូវនេះដូច្នេះបានជាខ្ញុំកណាហ្នឹងចង់ឡាយនិយាយបកស្រាយថាតើអ្វីទៅជាការប្រមាថចំពោះបុព្វបុរសឲ្យពិតប្រាកដតើស្អីទៅមិនមែនជាការប្រមាថវាជាការលើកតម្កើងដូច្នេះគ្រប់គ្នាពិចារណាមើលចោះយើងពិចារណាចេះមកជឿតាមណានៅពេលដែលយើងបង្កើតក្រុមជំនុំបត្រៃបិដកថ្មីសំណួរសួរថាហេតុអីបានប្រើពាក្យក្រុមជំនុំបត្រៃបិដកហេតុអីបានប្រើពាក្យថាផ្ទៀងផ្ទាត់បត្រៃបិដកតន់តែហ្នឹងនេះជាសំណួរណាហេតុអីបានបង្កើតពាក្យថាក្រុមជំនុំបត្រៃបិដកហើយហេតុអីបានប្រើពាក្យថាផ្ទៀងផ្ទាត់បត្រៃបិដកព្រោះពាក្យថាក្រុមជំនុំបត្រៃបិដកហ្នឹងត្រូវបានបង្កើតដោយរាជការពីមុនដោយក្រុមគណៈសង្ឃពីមុនដើម្បីបន្តបេសកកម្មឲ្យវាចប់សពគ្រប់ប៉ុន្តែបេសកកម្មនោះអត់ចប់ទេដូច្នេះភិក្ខុក្រុមថ្មីដែលបង្កើតឡើងហ្នឹងមិនមែនប្រើពាក្យអ្វីណាដទៃទេគឺចូលទៅជ្រកក្រោមស្លាកក្រុមជំនុំបត្រៃបិដកចាស់ដែលគេបង្កើតរួចហើយហ្នឹងហើយយកបេសកកម្មដែលសល់នៅដែលសមតាមសមត្ថភាពពួកលោកធ្វើបានហ្នឹងយកមកធ្វើដូច្នេះមិនមែនការបង្កើតពាក្យក្រុមជំនុំបត្រៃបិដកថ្មីហ្នឹងដើម្បីលុបលាងបំបត្តិវាមិនមែនចឹងទេសេចក្តីប្រមាថវាមិនមែនការចេញពីការចូលទៅប្រើពាក្យបែបនោះហើយបន្តបេសកកម្មទេសំណួរសួរថាតើពួកលោកប្រើពាក្យទៀងផ្ទាត់បត្រៃបិដកធ្វើអ្វីបើសិនបើបត្រៃបិដកត្រូវបានប្រែរួចហើយណាពាក្យថាទៀងផ្ទាត់បិដកមួយម៉ាត់ណាញោមដូចអាត្មាបាននិយាយឡាយយប់មិញចឹងនៅពេលសពថ្ងៃភាពជាក់ស្ដែងកម្ពីបត្រៃបិដកខ្មែរយើងដែលបកប្រែរួចហើយដែលយើងប្រើនេះមានការកូពីចម្លងតគ្នាច្រើនដងណាស់មានន័យថាយើងបោះពុំម្ដងហើយអានឹងគឺជាគំរូក្នុងការបោះពុំតទៅកម្ពីបត្រៃបិដកតាមវត្តមួយមួយអសចាប់ដើមលុបហើយពួកយើងយកទៅកូពីដដែលៗខ្ញុំយល់អត់អ្នកខ្លះយកទៅកូពីតាមអំពើចិត្តអ្នកខ្លះទៀតកាត់យកសេចក្តីខ្លះទៅបកប្រែទៅធ្វើជាសភៅតាមអំពើចិត្តដូច្នេះគ្មាននរណាជាម្ចាស់ការក្នុងការត្រួតពិនិត្យថាតើគួរធ្វើបែបម៉េចត្រូវឬមិនត្រូវទេប្រសិនបើណាខ្ញុំប្រសិនបើកុំមានការយកចិត្តទុកដាក់ក្នុងការបោះពុំផ្សាយរៀបចំរឿងហ្នឹងឡើងវិញវាយយ៉ាងយូរ5ទៅ10ឆ្នាំខាងមុខបត្រៃបិដកខ្មែរគឺខូចអស់ហើយខ្ញុំកុំចំណូលជឿគេណាខ្ញុំកុំចំណូលជឿកុំឲ្យរួមចាំមិនជឿពាក្យអាត្មាទេផងខ្ញុំរៀបសង្កេតមើលភាពជាក់ស្ដែងនៅក្នុងពេលឥឡូវសូមជម្រាបពុទ្ធសាសនិកថាបត្រៃបិដកដែលយើងបោះពុំពីមុនណាវាคล้ายទៅជាមេคล้ายជាតួគំរូដែលយើងយកទៅកូពីតៗគ្នាហើយអក្សរវាចាប់ផ្ដើមបាត់ហើយចាប់ផ្ដើមរលុបដូច្នេះប្រសិនបើមិនមានការត្រួតពិនិត្យការទៀងទាត់មានក្រុមសម្រាប់ត្រួតមើលថាតើគួរធ្វើយ៉ាងម៉េច5ទៅ10ឆ្នាំខាងមុខកម្ពីបត្រៃបិដកនឹងត្រូវរលុបខូចបាត់អស់ឡែកផងពុកផុយផងអាចារ្យក៏បាត់ទៀតដូច្នេះក្រុមដែលគេនឹងបង្កើតថ្មីហ្នឹងបេសកកម្មរបស់គេចំពោះ3ដកណាអត់ទាន់និយាយថាទេបេសកកម្មរបស់ក្រុមជំនុំបត្រៃបិដកទៅលើ3ដកក្នុងពេលសប្តាហ៍ថ្ងៃនេះឬតទៅនេះទី1គឺត្រូវ បោះពុម្ពផ្សាយព្រះត្រៃបិដកនឹងឡើងសារថ្មីមិនមែនកែខ្លឹមសារកែអត្ថទេប៉ុន្តែរៀបចំអក្សរនោះច្បាស់ឡើងវិញទី2រៀបចំជានីតិវិធីគោលការណ៍សម្រាប់ឲ្យមានការបោះពុម្ពផ្សាយដ៏ត្រឹមត្រូវមួយថាប្រសិនបើមាននរណាមួយត្រូវការ copy ចម្លងយកបិដកទៅបោះពុម្ពផ្សាយតើបោះពុម្ពផ្សាយក្នុងការអនុញ្ញាតពីណាហើយត្រូវបោះពុម្ពបែបម៉េចកុំឲ្យវាខូចដល់ពេលទី3បេសកកម្មរបស់គេនោះគឺគេចង់បញ្ចូលព្រះត្រៃបិដកដែលយើងមាននៅក្នុងសៀវភៅសព្វថ្ងៃហ្នឹងចូលទៅក្នុងកម្មវិធីបច្ចេកវិទ្យាទំនើបសព្វថ្ងៃនេះពួក digital នេះយកមិនឃើញបិដកយើងសព្វថ្ងៃមានដូចឆត្រសង្គីជានីពីណាអត់ទេខ្ញុំមិនដែលឃើញឆត្រសង្គីជានីទេគម្ពីរឆត្រសង្គីជានីហ្នឹងវាគឺជា website មួយដែលយើងអាច download ចុចចូលទៅវាទៅវាមានគម្ពីរសព្វគ្រប់ប៉ុន្តែជាភាសាបាលីហើយចំណែកបិដកវិញគឺមានក្រុមខ្លះស្មានមិនចាំឈ្មោះទេដែលពួកលោកនាំគ្នាទៅថត copy ចម្លងព្រះត្រៃបិដកខ្មែរយើងនឹងចូលទៅក្នុង website ចូលទៅក្នុង app របស់ពួកគាត់ណាមិនបើកមើលទៅអត់កើតទេអត់ច្បាស់អត់ទៅជាការបានតាក់តាក់មានការបាត់បង់ទៀតដូច្នេះក្រុមដែលគេបង្កើតថ្មីគឺគេចង់ធ្វើរឿងហ្នឹងចង់រុញព្រះត្រៃបិដកដែលមានតែក្នុងសៀវភៅសព្វថ្ងៃហ្នឹងឲ្យចូលទៅក្នុងកម្មវិធីបច្ចេកវិទ្យាទំនើបសំណួរសួរថាប្រសិនបើបេសកកម្មដែលពួកគេធ្វើអញ្ចឹងនៅមានតទៀតឧទាហរណ៍ដូចជាការត្រួតពិនិត្យមើលថាតើខាងណាដែលយកព្រះត្រៃបិដកហ្នឹងទៅបោះពុម្ពផ្សាយចម្លងខាងណាដែលយកព្រះត្រៃបិដកហ្នឹងទៅកាត់យកខ្លឹមសារទៅធ្វើជាសៀវភៅដែលនាំឲ្យមានការខូចខាតគម្ពីរខាងណាក្បួនខាងណារោងពុម្ពខាងណាដែលយកទៅបោះពុម្ពផ្សាយឲ្យមានការបាត់បង់មិនទទួលខុសត្រូវនេះជាបេសកកម្មរបស់ក្រុមជំនុំព្រះត្រៃបិដកថ្មីពួកលោកអត់មានទៅកាន់ចង់បិចទៅទៅសេទៅកែទៅប្រែឬទៅធ្វើមិនទេអត់មានទៅប្រឡាត់ប្រឡាក់នៅក្បួនច្បាប់នៅស្នាដៃរបស់បុព្វបុរសទេសំណួរសួរថាបែបហ្នឹងជាការប្រមាថអត់អ្វីដែលយើងពោលកោកោថាប្រមាថបុព្វបុរសដេកតែបន្តិចណាដេកតែបន្តិចថាមិនក៏ចង់កែបិដកបកស្រាយមិនក៏នៅតែដេកបន្តិចអញ្ចឹងណាមិនក៏ចង់កែបិដកណានាគេជាអ្នកថាពាក្យហ្នឹងណានាគេពាក្យថាកែបិដកណានាគេអ្នកថាខ្មែរយើងជំនួសស្រួលនិយាយគ្នាអត់គណៈសងក៏ដោយប្រធេរៈក៏ដោយខំបំភ្លឺបែបម៉េចក៏ដោយនៅតែដេកបន្តិចថាមិនក៏ចង់កែបិដកសមត្ថភាពឯងចង់កែបិដកដល់ពេលយើងដេកបន្តិចពាក្យដែលគេប្រឡំបកៅមកអញ្ចឹងណាមនុស្សល្ងងនាំពោលពាក្យហ្នឹងបន្ទាប់មកអ្នកថាតាមពីក្រោយក៏ថាពាក្យហ្នឹងតតគ្នាតើវាកើតទៅជាអីវាកើតទៅជាការប្រមាថចំពោះគណៈសង្ឃថ្ងៃនេះកិច្ចការដែលគេធ្វើនោះផ្សេងឯងនាំគ្នាប្រមាថទៅផ្សឹងមិនក៏ចង់កែបិដកមិនក៏ចង់កែបិដកឃើញដេញទិញពាក្យហ្នឹងទេអាហ្នឹងវាជារឿងខុសឆ្គងដូច្នេះបានអាត្មាត្រូវជម្រាបឲ្យញោមបានយល់ថាក្រុមជំនុំព្រះត្រៃបិដកថ្មីហ្នឹងដែលគេបង្កើតឡើងគឺជាក្រុមសមាជិកភាពដែលគេបញ្ចូលទៅក្នុងក្រុមជំនុំព្រះត្រៃបិដកចាស់ដែលធ្លាប់មានពីមុនបន្តវាឡើងសារវិញឡើងសារថ្មីហើយដើម្បីធ្វើតែកិច្ចដែលពួកលោកអាចធ្វើបានតែប៉ុណ្ណោះគឺធ្វើអ្វីទៅគឺការមើលថែគម្ពីរព្រះត្រៃបិដកនេះដែលអាត្មាបាននិយាយពីបេសកកម្មមានទាំងការបោះពុម្ពផ្សាយសារថ្មីរៀបចំតួអក្សរឲ្យវាត្រឹមត្រូវកុំឲ្យវាលុបរៀបចំក្បួននីតិវិធីនៃការបោះពុម្ពផ្សាយការបញ្ចូលព្រះត្រៃបិដកនៅក្នុងកម្មវិធីទំនើបនិងការត្រួតមើលថាតើរោងពុម្ពខាងណាការបោះពុម្ពផ្សាយខាងណាដែលនោះមានការបាត់បង់ព្រះត្រៃបិដកអានោះជាបេសកកម្មដែលគេហៅថាទៀងទាត់ព្រះត្រៃបិដកហើយអ្វីដែលហៅថាទៀងទាត់ព្រះត្រៃបិដកមួយទៀតនោះដ៏សំខាន់បំផុតនោះគឺពួកលោកនឹងប្រែអត្ថកថាដែលសល់នៅដែលជាពាក្យអធិប្បាយរបស់ពុទ្ធវចនៈហ្នឹងព្រោះមានតែអត្ថកថាហ្នឹងទេដែលជួយពួកយើងបានយល់ថាតើខ្លឹមសារក្នុងព្រះត្រៃបិដកមានន័យយ៉ាងម៉េចពិតប្រាកដដូចបានលើកឡើងហេតុផលយំមិញហ្នឹងថាសព្វថ្ងៃយើងយកបិដកទៅនិយាយបន្ទាប់មកយើងដាក់យោបល់របស់យើងចូលទៅព្រះថាអញ្ចឹងមានន័យអញ្ចឹងតែមិនមែនឬមិនមែនបើ10អ្នកថាផ្សេងគ្នាអញ្ចឹងតែយើងយកអ្វីទៅត្រួតយកអ្វីទៅទៀងទាត់គឺមានតែអត្ថកថាទេប៉ុន្តែអត្ថកថាសព្វថ្ងៃវាជាស្អីវាជាភាសាបាលីដែលគ្មាននរណាមើលបានបើមើលបានមានតែលោកពីព្រះអង្គទេបាលីដូច្នេះគេមិនចង់ឲ្យអញ្ចឹងទេបេសកកម្មរបស់ក្រុមប្រធេរៈដែលលោកបង្កើតក្នុងពេលតទៅហ្នឹងគឺដើម្បីបងទៅបកប្រែអត្ថកថាដីកានិងគម្ពីរយោជនាផ្សេងផ្សេងប្រកបផ្សេងផ្សេងដែលយល់ថាមានប្រយោជន៍សម្រាប់ខ្មែរហើយគេត្រូវធ្វើរឿងហ្នឹងគម្ពីរទាំងអស់ហ្នឹងហើយដែលវាក្លាយទៅជាឧបករណ៍សម្រាប់ត្រួតពិនិត្យព្រះត្រៃបិដកអត់មានក្រុមប្រធេរៈណាមួយដែលមានចេតនាមានគម្រោងមានបេសកកម្មទៅកែប្រែព្រះត្រៃបិដកទេអាពាក្យថាកែប្រែព្រះត្រៃបិដកណាណាអ្នកដើមមនុស្សល្ងងមានដើមហើយក៏សូត្រតតគ្នាបន្ទាប់មកក៏វីតម្លៃទៅលើរឿងហ្នឹងថាចង់កែព្រះត្រៃបិដកហ្នឹងឯងមានសមត្ថភាពអីឯងមិនចេះអីផងឯងសូត្រធម៌មិនទាន់ត្រូវផងឯងប្រតិបត្តិមិនល្អផងខ្លះចេះតែឡើងតាមតំណែងខ្លះចេះតែស្រោចទឹករឿងដែលវាណែងនងហោហែកើតទៅជាការប្រមាថពេញទឹកពេញដីហ្នឹងវាកើតចេញពីណាកើតចេញពីមនុស្សល្ងងវាផ្ដើមមនុស្សល្ងងផ្ដើមត្រង់ណាផ្ដើមត្រង់រឿងកែព្រះត្រៃបិដកនេះដែលគេខំបកស្រាយផងខំបញ្យលផងខំប្រាប់ផងមិនអើពើសោះថាគ្មាននរណាគេទៅកែព្រះត្រៃបិដកទេញោមរៀនសម័យជាអារម្មណ៍ទាំងយើងទាំងគេនរណាគេទៅកែបិដកញោមដាក់បេះដូងខ្លួនឯងឲ្យស្មើគេណាកុំឲ្យលើសគេបន្ទាប់មកសម័យថាអញចង់កែបិដកមែនកែរឿងអីអត់មានភិក្ខុក្នុងស្រុកខ្មែរណាមួយប្រធេរៈណាមួយគណៈសង្ឃក្រុមណាមួយដែលមានគំនិតទៅកែបិដកទេដូច្នេះតើវាជាការលុបគុណដែរទេផ្ទុយមកវិញណាញោមប្រសិនបើបិដកសពថ្ងៃផ្ទុយមកវិញប្រសិនបើបិដកសពថ្ងៃទុកចោលចឹងនៅក្នុងទូនោះចង់រលុបអសប៉ុណ្ណាក៏រលុបទៅគ្មានអាណាបោះពុម្ពផ្សាយសាថ្មី។ ចង់ណានាយកទៅ copy ចម្លងបែបម៉េចក៏បានចង់បោះពុម្ពរំលងស្លឹកក៏បានរោងពុម្ពខ្លះយកបត្រៃបិដកទៅបោះពុម្ពសារថ្មីរំលង4 10ស្លឹកស្លឹកស្អិតជាប់គ្នាជួនកាលអក្សរវាចអក្សរខ្មែរនិងអក្សរបាលីលាចូលគ្នាខ្ញុំដែលគេអក្សរលាចូលគ្នាហ្នឹងអាយើងបោះពុម្ពទៅអក្សរកិនចូលគ្នាណាតួអក្សរបាលីនិងអក្សរខ្មែរនៅលើស្លឹកតែមួយមកបែបហ្នឹងហើយយកទៅដាក់តាមវត្តតើណានាទទួលខុសត្រូវបើសិនបើយើងបដ ாய் ឲ្យចង់វិញណាបដ ாய் ឲ្យបេដកហ្នឹងក៏មានណានាត្រួតពិនិត្យសារថ្មីក៏មានណានាបោះពុម្ពចម្លងឲ្យច្បាស់លាស់សារថ្មីបដ ாய் វាលហែកបដ ாய் បោះពុម្ពតាមរោងពុម្ពតាមអំពើចិត្តបដ ாய் ណានាចម្លង copy យកទៅធ្វើជាសភៅមិនសុំការអនុញ្ញាតហើយទុកវាទៅក្នុងទូមិនឲ្យវាឡើងកាន់បច្ចេកវិទ្យានៅក្នុង website ឬក៏មិនបាច់ប្រែអត្ថកថាតទៅទេទុកចោលហ្នឹងទៅអូអានោះខ្លាចជាការលើកដង្កើងមែនអាហ្នឹងបានហៅថាការលើកដង្កើងមែនអាការមិនទៅប៉ះពាល់សោះណាមិនប៉ះពាល់រហូតដល់តាហ៊ានមើលមិនចង់មើលផងអាហ្នឹងបានហៅថាលើកដង្កើងអញ្ចឹងមែនដល់ពេលទៅធ្វើបេសកកម្មអស់ហ្នឹងវាទៅជាការលុបគុណដូនតាដោយមូលហេតុថាមកពីយកឈ្មោះទៅជ្រកក្រោមពាក្យថាក្រុមជំនុំបត្រៃបិដកអញ្ចឹងមិនមែនហៅថាការប្រមាថតើអ្នករាល់គ្នានឹងចេះបែងចែកថាអ្វីហៅថាការប្រមាថអ្វីហៅថាការលើកដង្កើងច្បាស់នៅពេលដែលយើងល្ងងថាអ្វីមិនដឹងថាជាការលើកដង្កើងអ្វីជាការប្រមាថយើងយកភាពល្ងងរបស់យើងទៅវិនិច្ឆ័យឲ្យចេញជារឿងវែងឆ្ងាយមនុស្សល្ងងទាំងឡាយមិនស្គាល់ថាអ្វីជាការប្រមាថអ្វីជាការលើកដង្កើងទេសម្រាប់ខ្ញុំកណាផ្ទាល់ណាមិនឲ្យខ្ញុំគិតទេខ្ញុំកណាមើលឃើញថាការជាយាមប្រមូលពួកប្រមូលគណៈរងអ្នកចេះដឹងភាសាបាលីសំស្ក្រឹតបង្កើតជាក្រុមស្នើទៅរាជរដ្ឋាភិបាលសុំការអនុញ្ញាតពីគេដើម្បីបង្កើតក្រុមជំនុំបត្រៃបិដកម្ដងទៀតនេះណាបន្តវេនពីមុនណាវាជាការលើកដង្កើងដ៏ថ្លៃថ្លាលើកដង្កើងត្រង់ណាទី1បន្តធ្វើកិច្ចដែលប្រធេរៈពីមុនលោកមិនទាន់ធ្វើលោកធ្វើទាន់ហើយពួកលោកចង់ឲ្យធ្វើហើយដែរបើនៅលោកសុគតបាត់ទៅបើលោកនៅលោកធ្វើទៀតដែរបើលោកធ្វើទាន់ហើយសង្គ្រាមចូលមកដល់គេសម្លាប់អស់ទៅថាយ៉ាងចុះលោកសាប់នឹងសង្គ្រាមហើយស្រុកយើងមានបញ្ហាកសាងសាថ្មីមានអ្នកណាអើពើដល់រឿងហ្នឹងអញ្ចឹងក៏ទុកចោលទៅដូច្នេះការបង្កើតក្រុមថ្មីដើម្បីទៅធ្វើកិច្ចដែលលោកមិនទាន់ធ្វើណាវាជាការលើកដង្កើងមួយទៀតស្នាដៃដែលបុព្វបុរសបសល់ទុកហើយដែលលោកខំប្រែមកទោះយើងមើលយ៉ាងស្អាតតែចាស់តែចង់យើងបដ ாய் ពីងពីងកាន់យើងបដ ாய் គេបោះពុំតាមចិត្តយើងបដ ாய் ឲ្យអសលោតតាមរោងពុំយើងបដ ாய் ណានាយកទៅបោះពុំផ្សាយក៏បានដែរដូចទៅដល់ស្រុកខ្មែរអញ្ចឹងមានពុំខ្មែរផងមានពុំបៃដកតៃវ៉ាន់ផងពិខុនៃតៃវ៉ាន់យកទៅបោះពុំផងរោងពុំខ្លះដោយអាត្មាធ្លាប់បើកមើលអញ្ចឹងយកទៅមើលស្លឹកបាត់4 10ស្លឹកស្លឹកស្អិតជាប់គ្នាលបកអសលុបកន្លែងខ្លះបាលីមើលអត់យល់ទេតតដើររមើលក្នុងឆាត់អង្គាជានេះដោយសារអីបាលីនោះបោះពុំច្រើនដងពេកខ្ញុំដែលឃើញតួអក្សរសភៅចាស់ចាស់ដូចសភៅខ្ញុំដែលឃើញគំរូសភៅដូចសភៅសត្វបរិទ្ធទ្វាតសបរិទ្ធសភៅអឺស្អីនេះគេហិបរិបត្តិដែលញោមបើកទៅឃើញអក្សរបបាលីស្អិតជាប់គ្នាមើលឲ្យយល់ណាញោមដែលឃើញបែបនោះអត់បីដកសប្ថ្ងៃទៅជាអញ្ចឹងបីដកតាមវត្តសប្ថ្ងៃនេះបោះពុំក្រោយក្រោយរាប់សិបដងវាទៅជាអញ្ចឹងមកហើយតែណាណាទទួលខុសត្រូវលើហ្នឹងអញ្ចឹងយើងមើលទៅអនាគតខាងមុខបើយើងមិនងងយើងមើលទៅអនាគតខាងមុខ10ទៅ5ឆ្នាំទៀតបើមិនឲ្យមានណាចាត់ចែងរឿងហ្នឹងទេបីដកត្រូវលុបអស់មកហើយដល់ពេលបីដកឲ្យលុបអស់ថាពួកយើងទៅធ្វើម៉េចណាណាហ៊ានប្រែម្ដងទៀតតែត្រូវអត់អត់ទេដូច្នេះគេគិតដល់រឿងហ្នឹងប្រធេរៈដែលលោកដេកនៅភ្នំពេញហ្នឹងក្រុមម្ដាច់សងគេគិតដល់រឿងហ្នឹងបានជាគេបង្កើតក្រុមជំនុំបត្រៃបិដកហ្នឹងឡើងទោះបីក្រោមពាក្យថាក្រុមជំនុំបត្រៃបិដកដោយក្រោមពាក្យថាផ្ទៀងផ្ទាល់ដោយប៉ុន្តែសួរថាបេសកកម្មពិតប្រាកដតើគេធ្វើអ្វីមិនក៏យើងមិនសួររឿងនោះដែលហៅថាការប្រមាថមកពីប្រើពាក្យអញ្ចឹងហ៎មកពីមុនគេប្រើពាក្យហ្នឹងបើអញទៅប្រើពាក្យហ្នឹងដែរហ្នឹងហៅថាប្រមាថមិនលងងមើលឃើញអញ្ចឹងលងង10គាត់គឺមើលឃើញអញ្ចឹងតាមពិតការធ្វើបែបហ្នឹងជាការលើកតម្កើងលើកតម្កើងត្រង់ណាគឺបន្តកិច្ចដែលប្រធេរៈចង់ធ្វើធ្វើឲ្យហើយជាពិសេសលើអត្ថកថាទី2ជួយអភិរក្សអ្វីដែលលោកកសលទុកឲ្យមិនមែនដូចស្វាបានដូងទេធ្វើអីកើតទេលោកជួយអភិរក្សអំពីអស់ហ្នឹងកុំឲ្យពិបាកដែលអាត្មានិយាយដដែលៗជាពិសេសពង្រីកកម្ពីបត្រៃបដកនៅក្នុង website សប្តាហ៍ថ្ងៃហ្នឹងបើសិនបើកម្ពីបត្រៃបដកបញ្ចូលក្នុងបច្ចេកវិទ្យា digital សប្តាហ៍ថ្ងៃហ្នឹងមិនមែនតែភិក្ខុសង្ឃទេដែលរៀនសូម្បីពួកនិស្សិតបញ្ញវន្តក៏រៀនដែរយើងបញ្ចូលកម្មវិធីហ្នឹងទៅក្នុងសាលាទៅក្នុង website អន្តរជាតិឲ្យគេមើលបៃដកខ្មែរសប្តាហ៍ថ្ងៃយើងមានពីណាអាត្មាមាន app កម្មវិធីរបស់ថៃមានភូមិបើកមើលរបស់គេកម្ពីទាំងប្រហែលគេបញ្ចូលក្នុងអស់ស្អាតទៅចាស់ទៅចង់ហើយធានាថាមិនឲ្យលុបទេ100ឆ្នាំប្រសិនបើបច្ចេកវិទ្យាវានៅទៅនៅណា100ឆ្នាំទៀតមិនបាត់ទៅណាទេទោះបីដុតវត្តដុតអារាមដុតសភៅតាមវត្តក៏ដោយ website ទាំងអស់នោះវានៅជាប់ក្នុងអ៊ីនធឺណិតហ្នឹងមិនបាត់ទេតែបេដកខ្មែរមានអត់បេដកខ្មែរអត់ទេមានតែក្រុមមនុស្សមួយក្រុមអាត្មាមិនចាំថាពួកខាងណាទេធ្លាប់ឃើញម្ដងពួកគាត់ថតចម្លងលក្ខណៈថតចម្លងឲ្យបញ្ចូលបើកមើលជាផ្ទាំងផ្ទាំងនេះប៉ុន្តែมันអាចវាយរកពាក្យมันអាចវាយរកបន្ទាត់มันអាចវាយរកអក្សរដូចឆាត់សង្គ្រាជានេះដូចបេដកថៃបានទេដោយសារយើងអត់ទាន់បញ្ចូលត្រឹមត្រូវដូច្នេះគណៈសង្ឃគេធ្វើហ្នឹងដើម្បីតើអំពើទាំងអស់វាជាការប្រមាថយ៉ាងម៉េចតើអំពើទាំងអស់ហ្នឹងជាការប្រមាថបើយើងទុកចោលមិនធ្វើអីសោះអានោះហៅថាលើកដង្កើងវិញមែនបើយើងមានខួរជាមនុស្សល្អយើងគួរតែស្គាល់អ្វីថាហៅថាលើកដង្កើងអ្វីហៅថាជាការប្រមាថមួយទៀតរឿងដែលយើងមិនគួរហេតុណាគឺថាមុននឹងយើងវិតម្លៃថាក្រុមគេធ្វើអីយើងទៅសិក្សាសិនថាកម្មវត្ថុពិតប្រាកដគេធ្វើអីបញ្ជាក់ដដែលដដែលហ្នឹងក្រុមនោះគ្មាននរណាមួយគេទៅកែបេដកទេអាត្មាយកជីវិតមកធានាមិនក៏យើងដេកតែតិចចង់កែបេដកមិនក៏កែបេដកមិនក៏កែបេដកចង់ហៅវាមកតបកក្បាលយ៉ាងម៉េចក៏នៅតែដេកតិចកែបេដកកែបេដកញោមពាក្យកែបេដកប្រហែលណា ដែលយើងយល់ថាយ៉ងជឿតែយ៉ងមនុស្សរងងផ្ដើមនំថាយើងមិនវាតម្លៃតាមនោះស្អីសពថ្ងៃហ្នឹងសមត្ថភាពស្អីទៅកែបេដកឃើញអត់ដាក់មើលទៅសំហេតុសំផលដែរអាសំដែរវៃសពថ្ងៃហ្នឹងចំណេះស្អីហ្នឹងទៅកែបេដកនោះម៉េចចង់លុបគុណបាត់ដាច់ជួនណានេះឃើញទេឃើញវាទៅជាបែបនោះផ្ដើមចេញពីអីផ្ដើមចេញពីឯងផ្ដល់តំណ័យគេខុសខុសហើយមិនផ្ដល់តំណ័យគេខុសមកពីឯងសួរគេឯងមិនសួរគេឯងហ្នឹងមិនមានគេរវៈចំពោះកិច្ចដែលគេធ្វើមិនអើពើមិនគេរវៈមិនផ្ដល់តម្លៃមិនគោរពមិនចូលទៅដល់ការពិតហើយចេះតែផ្សាយខុសៗចឹងនាំឲ្យមានការប្រមាថចំពោះគណៈសង្ឃថ្ងៃដូច្នេះអត់ទេណាញោមយើងជាមនុស្សល្អជាមានខួរមិនមែនជាវិបេរុស៊ីម្នាក់ម្នាក់ត្រូវមានគំនិតអិសរៈមិនត្រូវណានាដឹកច្រមុះទេទោះបីជាណានាក៏ដោយអាត្មាក៏ដោយគូមិនគូដឹកច្រមុះណានាដែរស្រុកខ្មែរនេះមិនគួរឲ្យណានាដឹកច្រមុះណានាមនុស្សម្នាក់ចូលមានគំនិតអិសរៈដោយខ្លួនឯងកូនខ្មែរសម័យក្រោយសម្រាប់មនុស្សចាស់ជំនាន់មុនកើតមុនអាត្មាអ្នកឯងគិតអីគិតប៉ុន្តែអាត្មាព្យាយាមឲ្យកូនខ្មែរក្រោយក្រោយនោះជាបុគ្គលដែលរស់នៅក្នុងគំនិតអិសរៈមិនត្រូវឲ្យណានាមួយជាន់កកជាពិសេសផ្នែកគំនិតត្រូវរស់នៅដោយភាពក្លាហាននិងគំនិតអិសរៈអោះឥឡូវយើងប្រើគំនិតអិសរៈចាស់ណាមើលតើវាជាការប្រមាថដែរទេប្រសិនបើត្រឹមតែការយកឈ្មោះដែលប្រធារៈពីមុននោះដែលវាបាត់ទៅដោយសារសង្គ្រាមនេះហើយចូលទៅជ្រោកក្រោមស្លាកនោះចូលទៅជ្រោកទៅអីទៅជ្រោកយកមុខទេថាអត់ទេទៅជ្រោកទៅធ្វើកិច្ចដែលមិនទាន់ធ្វើកិច្ចអីខ្លះទៅដែលមិនទាន់ធ្វើអញធ្វើឯងអានិយាយក្រក់ស្រាប់ទី1កិច្ចចំពោះបត្រៃបិដកណាអត់ទាន់និយាយថាកថាទេទៅបោះពុំផ្សាយកម្ពីបត្រៃបិដកហ្នឹងសារជាថ្មីគឺការកែអក្សរឲ្យវាត្រឹមត្រូវបោះពុំឲ្យវាច្បាស់លាស់ឡើងអាលុបអស់ហើយណាណាទទួលខុសត្រូវរឿងហ្នឹងវាតតែមានក្រុមជាផ្លូវការមួយទទួលខុសត្រូវរឿងហ្នឹងទី2ដើម្បីទៅត្រួតពិនិត្យមើលដាក់លក្ខខណ្ឌនីតិវិធីគោលការណ៍សម្រាប់អ្នកត្រូវការបោះពុំចម្លងតទៅចែកតាមវត្តអារាមតើតើបោះពុំបែបម៉េចទី3ទៅត្រួតចម្រះនៅរាល់កម្ពីទាំងឡាយណាដែលតែងថ្មីថ្មីដែលយកបត្រៃបិដកថាអាងតើវាត្រឹមត្រូវដែរទេដល់ពេលទី4បញ្ចូលកម្មវិធីបត្រៃបិដកនោះទៅក្នុងបច្ចេកវិទ្យាទំនើបពួកយកអត់មានទេចំណែកកិច្ចដែលសំខាន់មួយទៀតនោះគឺរឿងអត្ថកថាគឺការបកប្រែអត្ថកថាដើម្បីយកខ្លឹមសារអត្ថកថាហ្នឹងជាគ្រូគោលក្នុងការផ្ទៀងផ្ទាត់បត្រៃបិដកកុំឲ្យយើងចេះតែថាតាមអំពើចិត្តមិនឃើញយើងថាតាមអំពើចិត្តទេមួយបកស្រាយចេះមួយបកស្រាយចុះដល់តែមែនទេមានអ្នកយកមកប្រឡោះបកស្រាយបង្កើតលទ្ធិថាព្រះថាយាយព្រះថាយកមិនគ្រប់ទឹកមិនគ្រប់អីហ្នឹងដោយសារមិនមានអាណាយកអត្ថកថាជាគោលបើមានពាក្យបរិយាយរបស់ព្រះរហន្តជាគោលណាហ៊ានថាចុះអានោះហើយដែលហៅថាកិច្ចការក្រុមជំនុំបត្រៃបិដកឬផ្ទៀងផ្ទាត់បត្រៃបិដកបើសិនបើយើងទុកវាចោលឲ្យវាខូចពុកផុយគ្មានអាណាអើពើអាហ្នឹងហៅថាលើកដង្កើងមែនមើលឥឡូវឯងប្រែខួរជាមនុស្សឯងទុកការស្រឡាញ់ស្អប់ម្ដុំចេញឯងប្រើខួរជាមនុស្សជាតិពិចារណាមើលតើបែបហ្នឹងវាជាការលើកដង្កើងឬជាការបទផ្អាប់មនុស្សម្នាក់មើលងាយមនុស្សម្នាក់ទៀតលុបគុណម្នាក់ទៀតដោយសារចូលទៅជ្រកក្រោមស្លាកនៅហ្នឹងដើម្បីទៅធ្វើកិច្ចការរបស់នៅហ្នឹងតទាំងដែលហ្នឹងចង់ឲ្យធ្វើមនុស្សម្នាក់ចង់ធ្វើកិច្ចការឲ្យចប់ប៉ុន្តែធ្វើអត់ទាន់ចប់ជាអកុសលក៏សុគតបាត់ទៅឯកូនចៅរបស់នៅហ្នឹងកើតក្រោយមកទៀតចូលទៅជ្រកក្រោមស្លាកនៅហ្នឹងដើម្បីធ្វើកិច្ចដែលបិតាហ្នឹងធ្វើអត់ទាន់ហើយធ្វើអ្វីដែលវាអាចធ្វើបានណាអញ្ចឹងគេហៅថាប្រមាថប្រមាថព្រោះតែប្រើពាក្យថាអឺក្រុមជំនុំបត្រៃបដកឈ្មោះកឈ្មោះខបានដាក់លេខរៀងហើយរងអំពីក្រុមដាច់ជួនណាមកគឺក្រុមពួកនេះថ្មីថ្មីអូអញ្ចឹងហៅថាការប្រមាថមនុស្សល្ងងនេះដែលគិតអញ្ចឹងបើអ្នកមិនឈួតអ្នកមិនគិតអញ្ចឹងទេមានតែមនុស្សល្ងងទេគឺគិតបែបហ្នឹងអាមិនថាខ្ញុំល្ងងទេណាកុំយកដាក់ខ្លួនប៉ុន្តែឯងគិតមើលត្រូវខុសមើលឯងគិតមើលសលឹងមុខអាត្មាឯងគិតមើលត្រូវខុសនៅពេលដែលមនុស្សម្នាក់និយាយដែរដែរណាហើយស្ដាប់តាន់បង្កើតបេសកកម្មមួយធ្វើតាន់ចប់ផងសង្គ្រាមចូលមកដល់បាត់បង់ជាអកុសលមានតែទុកសោក៏បាត់ទៅឯកូនចៅក្រោយក្រោយរបស់អ្នកហ្នឹងជាប់សាច់ឈាមអ្នកហ្នឹងចង់ធ្វើកិច្ចការរបស់អ្នកហ្នឹងតក៏យកឈ្មោះរបស់អ្នកហ្នឹងទៅចូលជ្រៅក្រោមស្លាករបស់អ្នកហ្នឹងបន្ទាប់មកធ្វើកិច្ចដែលខ្លួនឯងអាចធ្វើបានបីដកគ្មានការកែប្រែទេប៉ុន្តែទៅធ្វើចំពោះអត្ថកថាហើយនឹងជួយអភិរក្សបីដកនៅកិច្ចមួយចំនួនដែលបានលើកឡើងអញ្ចឹងអីដែលហៅថាប្រមាថមើលឯងឆ្លើយបន្តិចមើលឯងមកពីទិសតំបន់ណាដែលមើលឯងឆ្លើយហ្នឹងតិចមើលឯងឆ្លើយតិចតើអញ្ចឹងឯងហៅថាការប្រមាថផ្ទុយមកវិញណាសូមមកតំណទៀតផ្ទុយមកវិញអើបើទុកចោលកូនរវល់រឿងហ្នឹងណាបីដកចេះតែបោះពុំទៅលុបអស់ទៅណាយើងបានតែឈរមើលអញ្ចឹងទៅហើយណានាយកទៅកូពីចម្លងអីប្រឡំបកើមិនក៏បានដែរថាកថាមិនធ្វើទេមិនមានក្រុមមួយសម្រាប់ទៀងទាត់ទេអាហ្នឹងឯងហៅថាលើកតម្កើងព្រោះហេតុថាมันបានប៉ះពាល់ដូនតាបើថាដូនតាបកើតអីមួយយើងគុំទៅក្បែរគុំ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 ទាំងអែលទាំងអែលប៉ះពាល់ដូនតាអាហ្នឹងឯងហៅថាលើកតម្កើងមើលឯងមិនឈួតឯងនិយាយតិចមើលបែរល្អជាឯងឆ្លើយតិចអាហ្នឹងហៅថាលើកតម្កើងអត់ទេណាញោមផ្ទុយវិញក្រុមជំនុំបត្រៃបដកដែលគេបង្កើតនេះចូលច្បាស់លាស់ថាគេធ្វើអ្វីកម្មវត្ថុស្គាល់ពាក្យថាកម្មវត្ថុនេះអ្វីដែលគេត្រូវធ្វើជាក់ស្ដែងនោះហៅថាកម្មវត្ថុយើងមិនមែនទៅចាប់ទៅលើពាក្យហ្នឹងទេពាក្យទាំងឡាយវាមិនអាចវិនិច្ឆ័យទៅលើកម្មវត្ថុគេបានទេបើយើងមានគេរវៈគោរពបេះដូងគេយើងក្រាបលូនទៅសួរគេមើលថាធ្វើស្អីគេប្រកាសពេលនោះបញ្ហាវាងាយទេគឺគេប្រាប់ថាធ្វើអញ្ចឹងណាខ្ញុំទៅសួរក្រុមប្រទេសដែលលោកប្រជុំមើលតាំងពី2022នោះមើលក្រុមដៃសងដែលលោកដាក់ពាក្យស្នើទៅរដ្ឋាភិបាលតើពួកលោកចង់ធ្វើអីប្រកាសចង់លុបអីដល់ ប្រហែលថាខ្ញុំសម្រាយសម្រាយសម្រាមសម្រាមខ្ញុំមានគំនិតស្រឡាញ់បៃដកមិនចង់លុបហើយចុះពួកលោកជាស្អីបានលោកមានគំនិតចង់លុបយើងរៀនគិតអញ្ចឹងផងខ្ញុំរៀនប្រើចិត្តវិទ្យាខ្ញុំរៀនអត់គិតអារម្មណ៍ខ្លួនឯងហើយខ្ញុំរៀនស្ទង់គេមើលគិតចិត្តខ្លួនឯងបន្ទាប់មកគិតចិត្តគេបន្ទាប់មកវាតម្លៃថាគេអញមិនលើសគ្នាទេប្រសិនបើជាអញហើយគ្រាន់តែជាបាសកបាសកាម្នាក់គ្រាន់តែជាលោកនេនកាន់ Facebook លេងមិនដឹងរឿងម្នាក់គ្រាន់តែជាញោមស្ដាប់ធម៌ម្នាក់ចេះមានបេះដូងស្រឡាញ់បុព្វជនចេះមានបេះដូងចង់រសាបេះដូងឲ្យចុះពួកលោកទាំងអស់នេះបួសបួសឡើងសឹកទៅពេកអស់ហើយនេះមិនក៏លោកគ្មានបេះដូងស្រឡាញ់បេះដូងមើលឯងគិតចឹងតិចមើលឯងរៀនគិតអញ្ចឹងណានៅពេលណាឯងចេះឲ្យតម្លៃគេអញ្ចឹងឯងមុខជាគិតអញ្ចឹងឯងអញឲ្យជាលោកធម្មពិធចេះស្រឡាញ់បេះដកឈឺឆ្អាលដេកមនុស្សហើយចុះសម្ដេចសងលោកមិនស្រឡាញ់បេះដកទេអីគ្រូគ្រូបាលីទាំងឡាយទាំងខុសទាំងបាសកដែលសឹកទៅនឹងនៅលោកគ្រូបង្រៀនសារាមរិទ្ធគ្រូបង្រៀនសែនរាជនេះដែលជាសមាធិក្នុងរឿងនេះនេះតើពួកលោកមិនស្រឡាញ់បេះដកទេអីហេតុអីបានជាពួកលោកចង់កែបេះដកអឺគិតមើលទៅលោកមិននេះលោកមិននេះគឺចង់មកយើងត្រូវចេះគិតចឹងព្រោះយើងជាមនុស្សមិនយើងស្មានពីចម្ងាយចង់កែបេះដកទៅហ្នឹងនេះអាពាក្យយើងប្រើចង់កែបេះដកប្រមាថហ្នឹងវាខ្លាយជាក្រុមពួកលោកនោះជាក្រុមចង់កំទេចបេះដកចោលអ្នកខ្លះរហូតដល់លាបពណ៌ក្នុងផ្នែកនយោបាយថាយួននេះចង់ផ្លាញ់ខ្មែរគេត្រូវលុបពុទ្ធសាសនាតាមរយៈលុបបេះដកកែបេះដកឃើញវាលាបពណ៌ទៅចឹងវាបានដៃគេលាបពណ៌ចឹងហើយដល់ពេលយើងល្ងងកាន់តែ Facebook នេះមានតែអាយដលក្នុងចិត្តនេះអង្គុយប្រមាថតាមពីក្រោយអង្គខ្លះសូត្រធម៌មិនត្រូវអង្គខ្លះបល័យមិនចេះអង្គខ្លះរៀនមិនចប់បណ្ឌិតអង្គខ្លះចេះស្រោចទឹកអង្គខ្លះប្រតិបត្តិមិនល្អសំណួរសួរថានៅពេលដែលគេយកក្រុមពួកលោកទៅប្រែកម្ពីអត្ថកថាគេយកមនុស្សភេទនោះមែនញោមណាត្រូវដឹងណាកិច្ចការរដ្ឋបាលទាំងឡាយណាអាត្មាមិនដឹងណាឧទាហរណ៍តំណែងមេភូមិមេឃុំអីចឹងគេអាចយកជនដែលគ្មានសមត្ថភាពឡើងតាមខ្សែតាមអាយធ្វើបានណានឹងរឿងពិតប៉ុន្តែរឿងការប្រែអត្ថកថានេះបើគ្មានចេះទេធ្វើអត់កើតទេចង់ដាក់សម្ដេចសងដោយដាក់ឪសម្ដេចសងក៏ដោយដាក់បណ្ឌិតមកពីណាដោយបើមិនចេះបាលីធ្វើមិនកើតទេកិច្ចការហ្នឹងគឺមិនអាចធ្វើកើតទេប្រសិនបើមិនចេះពិតប្រាកដដូច្នេះបើគេតាំងណាមួយទៅក្នុងធ្វើរឿងហ្នឹងវាទាល់តែចេះពិតប្រាកដបើមិនចេះធ្វើមិនកើតទេគឺទៅស្ញាញ់យ៉ាងហ្មងទៅឈរមើលហ្មងប្រែតែមួយតួមិនចេញផងហើយមិនក៏យើងដេកគិតខាងដាក់ខ្សែដាក់សាឡាយបង្កើតទៅឲ្យតែបានដាក់ក្រុមមានគ្នាមានពួកយកមុខយកមាត់ធ្វើមិនកើតទៅតែមិនក៏យើងដេកគិតបែបល្ងងល្ងងអញ្ចឹងអត្ថកថាភាសាបាលីបើគ្មានសមត្ថភាពតែក្អកមានក្អកផងបើគេដាក់ចិត្តធ្វើវាបើតើគេរកឃើញថានៅនឹងចេះប្រកបមែនមិនក៏យើងទៅដេកគិតអីផុយផុយអញ្ចឹងការគិតផុយផុយការទាញហេតុផលផុយផុយការឲ្យទិន្នន័យផុយផុយការនិយាយបែបប្រឡំបកើហេតុផលផុយផុយវានាំឲ្យពួកអ្នកទទួលស្ដាប់ទាំងឡាយកាត់ការប្រមាថខ្ញុំមើលក្នុងបណ្ដាញសង្គម Facebook សូម្បីតែលោករៀនអាយុ13 14ឆ្នាំហើយលោកខ្វះការគិតលោកជឿតាមលោកប្រមាថចំពោះគណៈសង្ឃយ៉ាងឧបាសកបាសកាដេកអោបតែប្រពន្ធនេះគ្មានដៃមានគុណអំណាចចំពោះសាសនានេះតើពួកវាប្រមាថចំពោះឧបាសកបាចំពោះគណៈសង្ឃយ៉ាងម៉េចប្រមាថសត្វតាញ់ចេះសត្វតាញ់ចុះទាំងដែលកិច្ចការដែលពួកគេធ្វើនឹងគេធ្វើដើម្បីកិច្ចការសាសនារួមគ្នាដ៏បរិសុទ្ធហ្នឹងមានក៏យើងឲ្យកំណត់អវិជ្ជមាននាំគេគិតទៅអញ្ចឹងណាត្រូវឬខុសមើលឯងប្រើខួរជាមនុស្សបន្តិចចាត់ទុកថាអាត្មាដុំថ្មជាអ្នកនិយាយចុះឯងត្រូវខុសឯងទទួលខុសត្រូវរឿងអត់ឯងនាំគេទៅយ៉ាងឯងទទួលខុសត្រូវរឿងអត់ឯងជាជនរងគ្រោះដ៏ស្លូតត្រង់គេធ្វើបាបឬក៏ឯងជាអ្នកបកមើលឯងគិតរឿងហ្នឹងតិចអត់ទេខ្ញុំជារឿងអាក្រក់ណាស់អ្នកមិនចេះមើលគឺមិនចេះមើលទេសម្រាប់ផ្នែកអាត្មាគឺជារឿងអាក្រក់អក្រៃបំផុតចំពោះរឿងនេះផ្ទុយមកវិញតាមពិតដូចអាត្មានិយាយយំមិញហ្នឹងកិច្ចការក្រុមជំនុំបត្រៃបិដកនេះញោមគឺជាកិច្ចការដែលគួរសាទរបំផុតគ្រាន់តែលើភ្លាមមានតែកើតបេតិមិនត្រូវបើសិនបើញោមមិនកើតបេតិទេគឺជាកិច្ចដែលញោមមិនបាច់ដបុលឲ្យញោមដេកតែហ្មងចាំទទួលយកសមិទ្ធផលតែម្ដងអត់មានរឿងអីត្រូវដែលយើងត្រូវវិនិច្ឆ័យទៅនិយាយទៅយកកើតការប្រមាថគណៈសង្ឃទៅទឹកដីចឹងទេប៉ុន្តែឃើញផលដែលត្រូវបានមកក៏យើងឃើញប្រមាថក្នុង Facebook ដែរគុណទៅជាទោសទោសទៅជាគុណការលើកតម្កើងគុណដូនតាពពកបរោះទៅជាការចង់បំផ្លាញនេះអាអំពើបំផ្លាញពពកបរោះសោះនោះទៅជាលើកមានគុណទៅវិញមិនក៏វាទៅជាយកឲ្យវិញស្រុកខ្មែរនេះស្រុកខ្មែរលែងចេះបែងចែកខុសត្រូវអាស្រុកខ្មែរតើតែគេញ៉ាំច្មោះចឹងមិនថាអ្វីក៏ដោយបីតែគំនិតក៏ដោយមិនក៏ឯងមិនប្រើគំនិតអិសរាជខ្លួនឯងខ្លួនឯងយើងមានផ្នែកមានតិចមានត្រីមានតួខ្លួនជារបស់យើងមិនក៏យើងមិនចូលទៅដល់ការពិតហើយយើងវិនិច្ឆ័យខ្លួនយើងមិនស្រែកតាំងគេញ៉ាំចឹងមិនក៏រស់នៅស្រែកតាំងគេស្រែកចេះឆ្ងល់នេះគួរប៉ុនប៉ុនគ្នាមិនរស់នៅស្រែកតាំងគេស្រែកចឹងមិនក៏មិនមានចំហជារបស់ខ្លួនឯងដូច្នេះអត់ទេណាខ្ញុំខ្ញុំស្មារតីដែលណាអ្វីដែលហៅថាជាគុណសម្បត្តិគឺការព្យាយាមធ្វើកិច្ចដែលពពកបរោះមិនទាន់ធ្វើហើយនោះទៅតាមបំណងរបស់លោកយើងធ្វើវាហើយសួរថាធ្វើអីគេធ្វើអ្វីដែលយើងអាចធ្វើបានធ្វើអត្ថកថានោះបោះពុំផ្សាយ3ដកនោះអភិរក្ស3ដកនោះចម្លង3ដកនោះបញ្ចូល3ដកក្នុង website នោះរៀបចំនីតិវិធីក្នុងការបោះពុំ3ដកនោះកំណត់គោលការណ៍ក្នុងការយក3ដកទៅផ្សាយនោះកំណត់គោលការណ៍ក្នុងការធ្វើសភៅយក3ដកទៅអាំងនោះបង្កើតអត្ថកថាបកប្រែអត្ថកថាដើម្បីត្រួតចម្រះបត្រៃ3ដកនោះនោះជាការលើកតម្កើងបើយើងដេកមិនចង់ធ្វើអីសោះមិនក៏ទៅនិយាយ ទៅនិយាយបន្ទុយផ្អាកអញ្ចឹងហេតុអីបានថាបន្ទុយផ្អាកពួកនិយាយឲ្យឃើញថាពួកលោកទៅជារឿងខ្មៅគេធ្វើកិច្ចការបរិសុទ្ធតាហើយបើគេរើសណានាទៅប្រែថាកថាវាតតែចេះមែនបានគេរើសកើតតំណែងហ្នឹងមិនមែនតំណែងដូចតំណែងមេភូមិមេឃុំមេណាចេះតែសញ្ញាពីមេខ្វៅក៏ឡើងទៅបានចេះសោះណាលោតផ្លោះតាមដូនតាឯណាអត់ទេវាតតែជាតំណែងវាតតែជាសមត្ថភាពពិតប្រាកដញោមបានគេធ្វើកើតដូច្នេះមុននឹងគេរើសណានាទៅប្រែថាកថាគេមើលហើយញោមគេមិនមែនអត់ទេគេមុខជាមើលព្រោះថាកថាមិនមែនជារឿងងាយទេដូច្នេះខ្ញុំគុំទៅកើតការប្រមាថណាអាត្មាគ្រាន់តែនិយាយហើយនិយាយចំពោះតែពួកអ្នកស្ដាប់បានទេពួកណាដែលចេះស្ដាប់ហេតុផលបានថាគុំទៅកើតការប្រមាថចំពោះប្រធេរៈទាំងឡាយព្រោះកិច្ចការដែលលោកធ្វើលោកធ្វើដើម្បីប្រយោជន៍សាធារណៈទេលោកធ្វើដោយបរិសុទ្ធទេលោកធ្វើដោយបំណងល្អហើយគ្មានខុសទោះអ្វីទេវាមានតែរឿងផលចំណេញប្រោកខ្មែរបើញោមជាបាសកបាសកាអរិយាបថដែលគួរឆ្លើយតបចំពោះរឿងហ្នឹងគឺញោមត្រូវត្រៀមខ្លួនបើសិនបើញោមមានសទ្ធាណាអេបើសិនបើគណៈសង្ឃគេបង្កើតកិច្ចការបកប្រែក្រុមបត្រៃបេដកអញ្ចឹងតើអញជាបាសកបាសកាម្នាក់អ្នកមានទ្រព្យមានធនធានណាតើអញគួរធ្វើអីនោះអាហ្នឹងអាត្មានិយាយចំពោះអ្នកមានលុយកាក់ទេណាញោមមិននិយាយញោមទូទៅទេហើយទៅតាមសទ្ធារបស់ញោមចុះអានេះនិយាយតាមចង់និយាយថាក្នុងរង្វង់កញ្ចក់ឯងសម្រាប់ពួកអ្នកមានលុយកាក់បើញោមមានលុយមានកាក់វិញអ្វីដែលញោមត្រូវត្រៀមណាដូចនិយាយលេងត្រៀមលុយត្រៀមកាក់ក្នុងការឧបត្ថម្ភដល់រឿងហ្នឹងជាអង្គញាជាកហបតីជាសទ្ធិជាអ្នកមានទ្រព្យព្រោះអ្វីដែលត្រូវកើតខាងមុខគឺជារឿងផលប្រយោជន៍ជាសមិទ្ធផលជាតិរបស់យើងទេញោមគួរតែចេះត្រេកអរថាកូនខ្មែរយើងមិនមែនដេកដួលមិនមែនកវត្តចោលកិច្ចការដូនតាទេកិច្ចការណាដែលពួកលោកអាចធ្វើបានលោកចាប់ដើមធ្វើហើយកុំរៀនគិតអាក្រក់ក្នុងខ្មែរទាំងស្រុងពេកណាញោមអាត្មាជឿដោយអ្វីដែលលើកឡើងចឹងមានមតិយោបល់ថាលោកខ្លះលោកមិនចេះវាអញ្ចឹងមែនប៉ុន្តែកិច្ចការដែលគេយកទៅប្រើគេយកទៅអ្នកចេះទេគ្រូបាលីស្រុកខ្មែរមិនមែនអត់រហូតដល់ធ្វើការក្នុងកើតណាញោមយើងមើលងាយស្រុកយើងពេកមិនមែនរហូតដល់ធ្វើកើតទេក៏អីអ្នកចេះដឹងស្រុកយើងច្រើនណាស់ណាញោមមិនមែនអត់ទេណាញោមដូច្នេះញោមកុំមានការប្រតិកម្មអ្វីខុសទៅនងណាមុននឹងញោមប្រតិកម្មអ្វីអាត្មាគ្រាន់តែមានពាក្យទឿនថាយើងចូលទៅសិក្សាទៅលើកម្មវត្ថុដែលគេធ្វើនោះសិនតើគេធ្វើពិតប្រាកដកុំរស់នៅទៅលើសបកកុំរស់នៅទៅលើពាក្យកុំរស់នៅទៅលើប្រយោគឃ្លាដោយប្រយោគឃ្លាដែលគេបានដើរប្រើពាក្យថាក្រុមជំនុំបត្រៃបេដកហ្នឹងវាជាក្រុមចាស់ដែលត្រូវបានរលំទៅដោយសារសង្គ្រាមដូច្នេះក្រុមថ្មីដែលចូលទៅហ្នឹងគឺចូលទៅជ្រកក្រោមក្រុមចាស់នោះប៉ុន្តែអ្វីដែលលោកទៅធ្វើហ្នឹងលោកមិនមែនទៅលុបបៃដកទៅកែបៃដកទៅកម្ចាត់បៃដកឬក៏ទៅប្រខូចបៃដកទេយើងជាជនសាមញ្ញធម្មតាមិនយើងគង់តែគ្រប់បៃដកចុះប្រធេរៈទាំងអស់នោះយើងឲ្យតម្លៃលោកផងមើលលោកឯណាទៅនឹកឃើញកែបៃដកខ្ញុំគិតមើលខ្ញុំតន់ទេដូច្នេះខ្ញុំគិតអ្វីដែលវាហួសហេតុពេកខ្ញុំគិតអ្វីដែលវាហួសហេតុពេកវាធ្វើឲ្យការប្រមាថវាកើតជាការបន្ទុយផ្អាកហើយវាកើតទៅការប្រមូលពួកឲ្យក្មេងៗដែលពួកគាត់មិនទាន់ចេះគិតអីហ្នឹងគាត់គិតមិនល្អចំពោះគណៈសង្ឃខ្មែរវាទៅជាការបែកបាក់តន់ទេខ្ញុំឲ្យតែខ្មែរយើងចាប់ដើមធ្វើអីគិតថាវាមិនកើតវាមិនអាចវាមិនផេះវាមិនបានការខ្ញុំពូជសាសមួយដែលគេចង់ឲ្យរលាយគេបង្រៀនឲ្យមនុស្សមើលឃើញចឹងអាត្មាទទួលស្គាល់ការពិតថាប្រទេសយើងវាអន់ពូជសាសយើងវាខ្សោយកន្លងមកមនុស្សខ្មែរយើងមិនសូវមានធនធានណាល្អប្រើទេប៉ុន្តែបើសិនបើយើងមិនទទួលស្គាល់មិនដូចក្ដើមវាមិនអោបកសោបវាមិនបដោះបដាលវាយើងទុកដល់ពេលណាថ្មីបើសមត្ថភាពរបស់ភិក្ខុសង្ឃក្នុងពេលសពថ្ងៃហ្នឹងវាមិនដូចប្រធេរៈពីសម័យមុនក៏ដោយទទួលស្គាល់មិនមែនដូចព្រះសង្ឃដាច់ជួនណាទេណាប៉ុន្តែមិនមែនលោកហួសធ្វើសមត្ថភាពបាញ់មិញទេលោកធ្វើបានតាហើយលោកធ្វើតែកិច្ចណាដែលលោកធ្វើបានតាយើងឲ្យគេរវៈទៅអញ្ចឹងយើងចុំកុំចេះតែខុសរឿងហើយបានអាត្មាឡែងនិយាយអញ្ចឹងព្រោះឃើញការប្រមាថចំពោះគណៈសង្ឃខ្លាំងណាស់ខ្ញុំគិតមើលប្រើពាក្យអជ័យប្រើពាក្យស្អីស្អីក្រុមអជ័យឲ្យយោបល់ធ្វើអញ្ចឹងវាត្រូវណាស់មែនតើវាជាការប្រមាថធ្ងន់ធ្ងរទេដែលពួកលោកដេកលក់នាំគ្នាគិតរឿងហ្នឹងគិតបានវែងឆ្ងាយថាត្រូវធ្វើម៉េចតទៅហ្នឹងប្រមូលគ្នារួបរวมគ្នាប្រជុំគ្នាមានទាំងស្ដេចសង្ឃនៅក្នុងផងអាត្មាចេញឈ្មោះទេស្ដេចសង្ឃធ្វើដែរណាស្ដេចសង្ឃហ្នឹងហើយជាអ្នកនាំមុខស្ដេចសង្ឃមិនមែនថ្នាក់ភូមិគាត់ទេមិនក៏ពួកលោកទៅជាក្រុមអជ័យមានក៏យើងប្រមាថហួសហេតុទៅអញ្ចឹងហើយមិនត្រឹមតែប៉ុណ្ណឹងទេយើងនាំអ្នកនគរដែលជឿស្ដាប់យើងហ្នឹងឲ្យកើតការប្រមាថចំពោះលោកឯណាការទទួលខុសត្រូវរបស់យើងបើសិនបើកិច្ចការគេថោះអើប្រមាថទៅវាសមដែរណាព្រោះប្រមូលធ្វើកិច្ចការខុសការប្រមាថមួយដែលចំចំពោះអ្នកខុសវាសមហេតុសមផលដែរគឺថាវា50 50មិនអាក្រក់ពេកប៉ុន្តែកិច្ចការគេជាកិច្ចការបរិសុទ្ធតាហើយជាកិច្ចការមិនមែនកិច្ចការឯកជនទៀតកិច្ចការដើម្បីផលប្រយោជន៍សាធារណៈទៅទៀតផលប្រយោជន៍ដល់ឯងរាល់គ្នានេះមិនក៏ទៅជាប្រមាថចឹងដូច្នេះអត់ទេណាញោមមិនគួរកើតការប្រមាថចឹងទេណាញោមឈប់ក្នុងនាមញោមជាបាសកបាសកានៅពេលដែលញោមមិនទាន់ដឹងច្បាស់ពីរឿងអីមួយកុំចេះតែវិតម្លៃកុំចេះតែលូកកុំចេះតែចូលទៅយើងត្រូវមើលសិនការពិតគឺជាអ្វីប្រមាថមិនតូចទេណាញោមបើគិតជាទោសជាបាបវិញអបាយភូមិបន្តិចនាំគ្នាប្រមាថគណៈសង្ឃហើយបើប្រមាថទូបុគ្គលមកអីកិច្ចការនេះជាកិច្ចការរបស់សង្ឃខ្មែរតាប្រមាថចំពោះសង្ឃប្រមាណនេះគ្រប់គ្នាហ្នឹងជាការប្រមាថធំប៉ុណ្ណាដែលពួកលោកទៅជាអជ័យអញ្ចឹងហើយកិច្ចការគេធ្វើដល់បរិសុទ្ធសិននេះមិនក៏យើងមិនព្យាយាមយល់សិនកិច្ចការគេធ្វើដល់បរិសុទ្ធតាមានកិច្ចការណាមិនបរិសុទ្ធ។ យើងចេះតែដេកគិតថាគេចូលទៅយកមុខចូលទៅយកមាត់ឬក៏យើងដេកគិតតែអាក្រក់តែម្យ៉ាងចុះយើងរៀនគិតខ្លួនឯងនេះប្រហែលតែម្ដងអញមិនស្រឡាញ់មុខស្រឡាញ់មាត់មិនក៏គណៈសងស្រឡាញ់មុខស្រឡាញ់មាត់នេះឬក៏យើងដេកចេះតែគិតទៅអញ្ចឹងប្រហែលតែញោមរាល់គ្នានេះម្នាក់ម្នាក់នេះមានគ្រួសារនេះបំពេញបម្រើកិលេសខ្លួនឯងនេះនេះក៏យល់ថាខ្លួនឯងមិនស្រឡាញ់មុខស្រឡាញ់មាត់ហើយមិនក៏គណៈសងអស់នោះប្រធេរៈទាំងអស់នោះប្រជុំគ្នាធ្វើរឿងសាសនាសោះមិនក៏ទៅជារឿងស្រឡាញ់មុខស្រឡាញ់មាត់ចង់បានមុខចង់បានមាត់ឯងនាំគេគិតតែអាក្រក់ទៅអញ្ចឹងនេះត្រូវអង្គុយគិតមើលឃើញប្រមាថនេះពេញទឹកពេញដីហើយនិយាយថាអត់បានទេណាទីថានិយាយបានមួយចឹងអត់ទេបើទៅណាគឺទៅនងហើយអាក្រក់ណាស់ខ្មែរនេះមានសុភវិនិច្ឆ័យទាំងអស់តែទៅណាគឺទៅនងហើយកាប់មុខទៅមួយជ្រុងមួយជ្រុងដូច្នេះអត់ទេអ្វីដែលជាគុណអាត្មាបាននិយាយហើយការឆ្លើយតបចំពោះបត្រៃបិដកគឺការបោះពុម្ពផ្សាយអក្សរច្បាស់ឡើងវិញកុំឲ្យរលូកបាតការបញ្ចូលបត្រៃបិដកទៅក្នុងកម្មវិធី digital ឲ្យយើងវាទំនើបម្ដងការកំណត់នីតិវិធីក្នុងការបោះពុម្ពផ្សាយមិនមែនឲ្យនរណាយកទៅបោះពុម្ពតាមពើចិត្តទេថ្ងៃក្រោយវត្តណាមួយណាចង់ចម្លងបត្រៃបិដកត្រូវសុំការអនុញ្ញាតត្រូវបោះពុម្ពបែបម៉េចក្នុងរោងបែបម៉េចគុណភាពបែបម៉េចតទៅទៀតអ្នកណាចង់យកបត្រៃបិដកទៅអាងក្នុងការតែងគម្ពីរធ្វើសភៅអ្នកឯងគួរយកពុទ្ធវចនៈបែបណាទៅត្រូវឲ្យខុសគួរតែមានការឆ្លងកាត់ការពិនិត្យរហូតដល់តែមែនទេនៅពេលដែលយើងបង្កើតអត្ថកថាដីកាគម្ពីរបកផ្សេងផ្សេងយើងយកនឹងទៅពិនិត្យមើលតើការបកស្រាយរបស់អ្នកឯងត្រូវខុសចង់បង្កើតលទ្ធិថ្មីអ្វីថ្មីហ្នឹងតើយកក្រុមណាទៅទៀងទាត់គឺក្រុមជំនុំបត្រៃបិដកនេះនេះជាគុណបំណាច់សុតសាតដែលយើងគួរតែដេកអថាធ្វើមិនឲ្យតែបានហើយបើញោមជាកុហកកិច្ចដែលត្រូវធ្វើទី1គឺព្យាយាមយល់រឿងហ្នឹងបន្ទាប់ពីយល់រឿងហ្នឹងហើយកិច្ចដែលត្រូវធ្វើទី2បើមានលុយមានកាក់ត្រូវចាប់ដើមឧបត្ថម្ភដល់រឿងហ្នឹងរុញច្រានរឿងហ្នឹងឲ្យវាកាត់ឡើងពូជាសមិទ្ធផលរបស់ជាតិយើងថាអត់មានរឿងណាមួយដែលត្រូវខាតទេញោមហើយអាត្មាបញ្ជាក់ដដែលដដែលអញ្ចឹងយើងកុំដេកសង្ស័យហួសហេតុញោមការសង្ស័យការស្មានការបានប្រមាណណានៅពេលដែលយើងធ្វើទៅយើងធ្វើក្នុងការឲ្យតម្លៃគេដែរឧទាហរណ៍យើងចេះស្មានអាស្មានវាមិនខុសទេនាំគ្នាបង្កើតក្រុមជំនុំបត្រៃបដកប្រែថាកថាអញ្ចឹងដែរប៉ុន្តែស្រុកខ្មែរយើងមិនសូវឃើញចេះប្រមាណទេយើងគិតថាអញ្ចឹងណាគិតចោះអីទេប៉ុន្តែយើងនៅការគោរពឡើងយើងនៅមានការគោរពថាបើគេយកអ្នកនោះទៅប្រែថាកថាបានវាទោះអ្នកចេះបើចេះអីផងមេងងមេងងណាយកទៅប្រើយើងទៅទាញហេតុផលខុសខុសទៅលាក់ឲ្យមនុស្សអញ្ចឹងសូត្រតែធម៌ត្រូវផងទៅកែបេដកអ្នកអាកែបេដកក៏វាខុសសូត្រតែធម៌ត្រូវប្រែថាកថាអ្នកណាគេទៅយកវិខុសូត្រធម៌ត្រូវប្រែថាកថាអ្នកណាគេសូត្រធម៌មិនទាន់ត្រូវផងអភិធម្ម7កពីនឹងសូត្រត្រូវគ្នាផងចង់ទៅកែអូគេយកជនប្រភេទហ្នឹងមិនក៏យើងគិតអន់អន់ចឹងប្រហែលតែយើងចេះគិតថាគួរតែយកនៅនេះនៅចុះគណៈសង្ឃទាំងមូលនេះមិនក៏គេមិនគិតអញចេះតែឆ្ងល់ហើយសំណួរសួរថាបើយើងមិនធ្វើពេលហ្នឹងពេលណាដែលយើងធ្វើជាមួយមនុស្សខ្មែរនេះញោមអាត្មាតែងនិយាយអាក្រក់ស្ដាប់ពួកខ្នាញ់ជាមួយចរិតប្រទេសខ្មែរនេះញោមមិនធ្វើថ្ងៃហ្នឹងញោម10ឆ្នាំក្រោយញោមធ្វើក៏វាថាចឹងដែរកាន់ Facebook មកវាថាចឹងដែរ10ឆ្នាំទៀតធ្វើគណៈសង្ឃ10ឆ្នាំទៀតធ្វើក៏វាថាចឹងដែរនេះសពថ្ងៃបងប្អូនយកទៅចម្លងពាក្យអាចាំមាត់តតគ្នាយកទៅប្រមាថលោកសិតតែយួនចង់បំបត្តិសាសនាមើលអញ្ចឹងចឹងក៏ពោលចេញដែរជាសាធារណៈចង់លុបបំបត្តិបត្រៃបិដកចង់កែបត្រៃបិដកនេះអញ្ចឹងចឹងនេះបានពាក្យនោះពីណាប្រធេរៈក្នុងចំណោមសំបុកស្រាយបំភ្លឺផងសេចក្តីសម្រេចរបស់គណៈសងចេញបំភ្លឺផងគេទៅសេផងគេនិយាយជាវីដេអូផងអត់អើពើអីទាំងអស់ចាប់តែ Facebook ឡើងដេញចេញថៃមិនចង់កែបិដកថៃមិនចង់កែបិដកអាឃើញ friend របស់អាប្រហែលអ្នកដែរគាត់ដល់ line ហ្នឹងអាន friend ចោលអត់ចេះមើលហេតុផលទាំងអស់មិនក៏មិនស្ដាប់ការភ្លឺរបស់គេគេណាទៅមានកំណត់អាក្រក់កែបិដកនោះមិនមើលបេសកកម្មរបស់គេមើលគេប្រាប់ហើយតាថាបេសកកម្មរបស់គេគឺយ៉ាងម៉េចហើយមិនមែនជនម្នាក់ពីរអីណាលោកអង្គពីរអង្គអីទៅស្ដាប់នាយករដ្ឋមន្ត្រីណាចង់និយាយត្រង់ត្រង់ទៅនេះខ្ញុំសម្ដេចសង្ឃសពថ្ងៃនេះតែជាមេកំដឹងការធ្វើរឿងហ្នឹងដាច់សង្ឃថ្នាក់ក្រោមណាពីរបីអង្គនោះហើយនៅពិខុសង្ឃដែលប្រជុំគ្នាគ្រូគ្រូម្នាក់ស្រឡឹងឃើញបញ្ហាទេម្នាក់ស្រឡឹងឃើញបញ្ហាចុះពិភាក្សាគ្នាយូរហើយតាំងពីមុន2022នេះប៉ុន្តែពេលនោះវាជាលក្ខណៈភាសាធម្មតាមិនទាន់ជាផ្លូវការមកដល់ពេលសពថ្ងៃនោះឱកាសគេហៅថាឱកាសចង់និយាយថាមើលមើលមើលផ្លែមើលផ្កាដែរស្រុកយើងរៀងស្រួលនឹងនៅបន្តិចនាយករដ្ឋមន្ត្រីមានអរិយាប័ត្រផ្លាស់ប្ដូរបន្តិចអើពួកគាត់មានធម្មតាអញ្ចឹងឃើញតំណងអញ្ចឹងបានឆក់យកឱកាសហ្នឹងសូមឲ្យមានការគ្រប់គ្រងបន្តកិច្ចការនឹងឡើងវិញមែនទេហើយកិច្ចការគេអញ្ចឹងជាកិច្ចការដែលយើងគួរគោរពណាស់ណាយើងមិនបានធ្វើអីសោះគ្រាន់លើកិច្ចការនឹងព្រឹបយើងគួរគោរពហ្មងអញញោជាបាសក់បាសកាមកសង្វេយ៉ាងវិញឬថាទានទឹកធ្លាប់សឹកទៅឬថាជាលោកនេនធ្លាប់បួដែរនេះលោកនេនលោកនេននេះពិខុនេះខ្ញុំកណាបានជួយគេសោះសម័យដាច់ជាណាថាកើតតន់សម័យនេះអញកើតតន់ហើយកិច្ចសាសនាក៏មិនបានធ្វើអីមួយគ្រាន់តែលើគេបង្កើតរឿងអសងប់បានគេធ្វើទៅដូចថ្មស្រួលមកបានកើតអញ្ចឹងអញគ្មានត្រូវបកស្រាយទេអញមិនចង់និយាយប្រហែលទេមួយអ្នកស្រុកណានិយាយទៅបានការស្អប់ទោះឲ្យពួកលោកទៅអ្នកសាសនាទៅហើយក្រោយយើងទៅណាទៅទៅស្រាប់ទៅល្អជាងផង។ អត់ពិបាកអីមែនទេវាជាគុណបំណាច់សុទ្ធសាធហើយយើងចេះតែទាញហេតុផលច្រឡោកច្រឡំអញ្ចឹងទាញហេតុផលច្រឡោកច្រឡំយ៉ាងម៉េចយកមនុស្សសូត្រធម៌ត្រូវតែកែបដកយើងចេះតែថាអញ្ចឹងបានជាពួកអ្នកជឿតាមយើងប្រមាថណានាគេទៅយកអ្នកនោះទៅធ្វើលោកព្រះយើងឲ្យតម្លៃគេផងហើយពេលថាកែបេដកឈប់សូត្រទៅខ្មែរយើងមនុស្សមានតិចតាមវាក៏មិនលឺសោះអញ្ចឹងអសមិនអានឲ្យតែស្ដាប់គេនិយាយមិនស្ដាប់ទៀតនៅតែដេកតែកែបេដកកែបេដកខ្ញុំមើលកែបេដកកែបេដកកែបេដកចង់កែបេដកលោកស្អីគេក្រុមស្អីសង7មករាចង់កែបេដកវិញទឹកពេញដីហើយណានាអ្នកផ្ដើមលោកម្ចាស់ផនភក្តីដល់មានកិត្តិយសជាអ្នកផ្ដើមរឿងហ្នឹងហើយអត់ទទួលខុសត្រូវទេបង្កើតឲ្យចង់ឬមិនចង់ណាខ្ញុំកណានិយាយម្ដងទៀតមិនប្រមាថលោកទេចង់ឬមិនចង់នេះជាស្នាដៃរបស់ប្រធេរៈផនភក្តីនាំឲ្យអ្នកស្រុកទៅគិតអាក្រក់ចំពោះគណៈសង្ឃនេះទោះបីលោកមិនចង់ក៏ដោយជាស្នាដៃរបស់លោកតនេហោហែមកអត់មានអើពើអីបន្តិចមិនក៏ទៅប្រមាថគេយ៉ាងទៀតមានញោមខ្លះនិយាយលេងទេគាត់ឈឺចិត្តនឹងអាត្មាថាឲ្យបងផនភក្តីថាកំណត់មនុស្សព្រៃគាត់ឈឺចិត្តគាត់មិនហៅថាព្រៃមិនបើយើងទៅតឹងទៅតែងមិនឲ្យតម្លៃគេសោះយ៉ាងលោកចាស់ប្រមាថក្រុមគណៈសង្ឃថាជាអជ័យធ្លាក់ទឹកនេះតែវាធ្ងន់ធ្ងរដែរទេសម្ដេចពីរអង្គដែលលោកចាស់ស្គាល់បំផុតនោះហើយជាអ្នកនាំផ្ដើមក្នុងការធ្វើរឿងនោះមិនក៏ទៅជាអជ័យធ្លាក់ទឹកថោកទាបណាស់ពេលហ្នឹងមិនក៏ទៅយ៉ាងមិនកិច្ចការសាសនាទៅទៀតបើយើងសង្ស័យថាលោកធ្វើមិនត្រូវយើងទៅមើលសិនទៅលោកធ្វើស្អីគេលោកឯណាទៅកែបេដកហើយបើគ្រាន់តែយកឈ្មោះទៅបន្តបេសកកម្មដូនតានឹងវាជាការប្រមាថស្អីមិនបានទេត្រូវតែដកពាក្យនឹងចេញដាក់តែក្រុមជំនុំអដ្ឋកថាបានហើយក៏ល្ងងយ៉ាងនោះឧទាហរណ៍ណាអើបើធ្វើអដ្ឋកថាដាក់ឈ្មោះថាក្រុមជំនុំអដ្ឋកថាថ្ងៃក្រោយដល់ពេលដល់ប្រែដីកាត្រូវដូរភាសាទៀតដើម្បីគាត់ចិត្តងងហ្នឹងក្រុមជំនុំដីកាមិនត្រូវអញ្ចឹងព្រោះមែនអដ្ឋកថាផងថ្ងៃក្រោយដល់ពេលចូលដល់ជំនាន់ក្មេងៗក្រោយៗដល់ពួកលោកធ្វើទៀតចូលដល់យោជនីម្ដងណែកុំយកឈ្មោះដីកាជំនាន់លោកឪស្លាប់អស់ហើយមិនគុណតែបានលោកឯងក្រុមជំនុំដីកាដល់ពេលប្រែបកផ្សេងផ្សេងទៀតទៅចឹងទៀតមែនក្រុមជំនុំប្រែបកផ្សេងផ្សេងមិនក៏ទៅជាចឹងហើយបើយើងដាក់ឈ្មោះក្រុមជំនុំអដ្ឋកថាក៏ដោយក្រុមដីកាក៏ដោយយើងទៅពាក់ព័ន្ធអីបីដកទៀតបើយើងដាក់ឈ្មោះចឹងណាឧទាហរណ៍អាក្រុមឯងតែជំនុំអដ្ឋកថាទេណាកុំប៉ះបីដកឲ្យសោះអញ្ចឹងបីដកទុកចោលណាមិនបាច់ទៅបោះពុំផ្សាយមិនបាច់ទៅត្រួតចម្រះមិនបាច់ទៅទៀងផ្ទាត់មិនបាច់បោះពុំសារថ្មីមិនបាច់ទៅធ្វើវាណាកិច្ចនាវានុវត្តធ្វើវាទៅជាធ្លាក់ទៅក្នុងកម្មវិធី digital អីចឹងឲ្យវាទំនើបជាងមុនផ្សាយជាងមុនកំណត់នីតិវិធីការបោះពុំឯងកុំទៅប៉ះពួកឯងក្រុមអដ្ឋកថាវាទៅជាអញ្ចឹងហ្នឹងមែនអត់នេះក៏ឆោតយ៉ាងនោះអាត្មាអង្គុយទៅហួសចិត្តអោបទៅក្បាលនេះក៏ខ្មែរយើងលេងចេះបែងចែកខុសត្រូវអស់លេងគ្រាន់តែឲ្យនៅនោះក៏ច្រឡោកច្រឡំដែរអ្វីជាគុណអ្វីជាទោសបែងចែកត្រូវផងអ្វីលោកធ្វើនោះជាគុណសម្បត្តិទេណាញោមបើញោមមានលុយខ្ញុំជួយលោកទៅជួយបឋមគណៈសង្ឃទៅជាកិច្ចការបោះសាសនាយើងទេមិនមែនបោះនរណាម្នាក់ទេហើយអ្វីដែលលោកធ្វើនោះធ្វើដោយសុទ្ធតែចិត្តធ្វើដោយបេះដូងឈឺឆ្អាលដូចតែយើងចឹងយើងមិនធ្វើអីសោះយើងដេកឈឺឆ្អាលចុះគេជាម្ចាស់ការមិនក៏គេមិនឈឺឆ្អាលយើងរៀនគិតចឹងផងចិត្តវិជាណាគិតអញគិតគេស្ទង់អញស្ទង់គេវិភាគអញវិភាគគេថ្លឹងអញថ្លឹងគេយើងរស់បែបនេះយើងរៀនឲ្យតម្លៃគ្នាជាពិសេសពូជសាសយើងកំពុងតែមានគ្នាតិចបាច់បាក់នេះញោមកកន្លងមកគេបង្រៀនយើងឲ្យស្អប់តែស្អាតបរិជាឯងឲ្យឃើញតែខ្មៅអ្នកដឹកនាំឯងឲ្យឃើញតែខ្មៅអ្នកសង្ឃឯងអាត្មាទូស្គាល់ការពិតថាការដឹកនាំវាអត់សប្បាយចិត្តមូលហេតុធំចម្បងណាការដឹកនាំវានាំអត់សប្បាយចិត្តគណៈសង្ឃមិនសូវមានគុណសម្បត្តិដោយគណៈសង្ឃពីមុនម្យ៉ាងនិន្នាការនយោបាយឃើញថារាល់គណៈសង្ឃតែងគាំទ្ររដ្ឋាភិបាលមិនសូវការពារនៅស្អីស្អីចឹងណាអានោះហើយដែលជាមូលហេតុចេះតែសង្កត់ចិត្តឲ្យខ្មែរយើងចេះតែគិតខ្មៅចំពោះពួកលោកញោមបើយើងដេកគិតតែអញ្ចឹងពួកយើងអាលីពីដើមទីឡើងថៃនឹងយួនបរៀនយើងឲ្យស្អប់រាជវាំងសូម្បីតែអាត្មាជាកូនខ្មែរមួយចាត់ទុកតែខ្លួនឯងគ្រាន់បើដែររឿងអានសភៅរឿងចេះគិតហ្នឹងក៏នៅតែមានកម្រិតអាក្រក់រាជវាំងដែរដោយសារដិតដាមពេករៀនវត្តសាស្ត្រគេទៅសេមើលរហូតរាជវាំងមានទោសរាជវាំងមានទោសគេបង្រៀនឯងឲ្យស្អប់តែរាជវាំងខ្ញុំសម័យមើលបើពូជសាសមួយស្អប់រាជារបស់ខ្លួនហើយនគរនោះកើតអីតាមពិតតែខ្ញុំជាវត្តសាស្ត្របើយើងថយក្រោយមិនចង់លឹកទេប្រសិនបើប្របាទនរោត្តមសីហនុព្រះអង្គនៅដឹកនាំសម័យសង្គមនិយមហើយកុំមានគេហៅថាការផ្សាយនៅអំណាចរបស់ពួកលោកសេរីនិងកុម្មុយនីសមកបញ្ចេញក្នុងបនយើងមិនជាមូលហេតុធ្វើឲ្យព្រះអង្គទេទៅទេមកណាបើដល់ពេលឥឡូវស្រុកយើងមិនដឹងជាទំនើបប៉ុណ្ណាទេសម័យសង្គមរាស្ត្រនិយមពួកយើងមានប្រាក់ខែអាស្មាជាពលរដ្ឋណាពួកយើងមានប្រាក់ខែលើសប្រទេសកូរ៉េសពថ្ងៃនេះជិត10ដងក្នុងសម័យសង្គមរាស្ត្រនិយមប្រទេសក្នុងអាស៊ានទាំងអស់ក្នុងមួយខែរកលុយមិនទាន់បាន50ដុល្លារផងប្រាក់ចំណូលខ្មែរយើងបាន200ដុល្លារខ្ញុំគិតមើលប៉ុន្តែដោយសាររបបនយោបាយភពលោកគេរុញច្រានផងទៅបងដើរខុសផងទៅមិនចង់ឲ្យខុសក៏ទៅជាខុសទៅក៏ធ្លាក់ទៅជាឆេះឈួលទៅមែនទេហើយយើងស្អប់តែរាជវង្សបានសហការមួយរាជវង្សអត់កើតស្អប់រាជវង្សក្តៅនឹងរាជវាំងគេបង្រៀនឲ្យចឹងមិនត្រឹមតែប៉ុណ្្នឹងទេស្អប់ក្រោយមកទៀតបើមិនស្អប់រាជវង្សស្អប់រាជវាំងទេស្អប់មេដឹកនាំណាក៏មិនស្អប់ដែរខ្ញុំសួរខ្មែរនេះឯងមេដឹកនាំខ្មែរណាមួយស្មាដាក់សំណួរណាដកតែសម័យអង្គរចេញដកតែជ័យវរ្ម័នចេញខ្មែរស្រឡាញ់ ធ្លាក់តែពីសម័យអង្គរមួយតើមេដឹកនាំខ្មែរណាម្នាក់ឯងជួយប្រាប់តិចមើលដែលខ្មែរយើងចូលចិត្តតើមានមេដឹកនាំខ្មែរណាម្នាក់ក្នុងវត្តសាស្ត្រដែលខ្មែរយើងសាទរអត់ដឹងតែក្បត់ជាតិដឹងតែអាយ៉ងដឹងតែអាក្រក់សីនុអាយ៉ងលន់នល់អាយ៉ងពលពតអាយ៉ងណាផុតពី7មករានោះមកអាណាក៏អាយ៉ងអាណាក៏អាយ៉ងអាណាក៏អាយ៉ងអាយ៉ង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 សួរថាថ្ងៃណាទៅយើងជួបអាយ៉ងនេះមួយជីវិតនេះមិនគុំដែលមានមេដឹកនាំផុតពីអាយ៉ងអញ្ចឹងមានដែរឆ្ងល់ដែរហេតុអីមិនទៅយើងចង់គេបង្រៀនឲ្យអញ្ចឹងណាដូច្នេះអត់ទេណាញោមយើងចាប់ផ្ដើមស្រឡឹងគ្នាសាថ្មីរៀនឲ្យតម្លៃទោះបីវាតិចវាតួចក៏ដោយអាត្មានិយាយដែរដែរចឹងប្រធេរគណៈសង្ឃទាំងអស់ហ្នឹងណាពួកលោកពិតជាគ្មានសមត្ថភាពដោយក្រុមដាច់ជួនណាតមែនពិតជាចង់មែនវិខុសាមណេរអង្គខ្លះលោកពិតជាសូត្រធម៌មិនត្រូវមែនប៉ុន្តែមិនមែនលោកទាំងអស់ហ្នឹងជាសមត្ថភាពនៅក្នុងការប្រែអត្ថកថាហ្នឹងទេគេយកជនដែលអាចថាគ្រូបាលីស្រុកខ្មែរយើងមិនក្រោម100នាក់ទេឥឡូវអាត្មាថាយកតែ50នាក់ចុះចម្រាញ់បកែបកែថា20ចុះថាអញ្ចឹង20នាក់យើងរកបានមិនស្រុកយើងប៉ុណ្ណាប៉ុណ្ណីគ្រាន់តែស្គាល់លេងតាមលេងលេងតាម Facebook ក៏30នាក់បាត់ហើយមែនអត់ទេណាមិនក៏យើងធ្វើកើតធ្វើកើតយើងឲ្យតម្លៃពួកលោកផងនៅពេលដែលអ្នកក្រោមឲ្យតម្លៃអ្នកលើទៅអ្នកទៅលើនោះវាមានមេត្តាធម៌វាមានអនុគ្រោះចំពោះអ្នកក្រោមគ្រាន់តែប្រុងបង្កើតកិច្ចកាយមួយអ្នកក្រោមសាទរអ្នកលើវាសុបាយចិត្តប៉ុណ្ណាវាប្រឹងធ្វើប៉ុណ្ណាធ្វើមកចោលតែគ្រាន់តែចាប់ដើមភ្លាមមិនទាន់បានចេញជាស្អីផងវាបន្តិចបាក់បាត់ហើយសិតតែឯងយកមុខសិតតែឯងហ្នឹងអាចជ័យសិតតែឯងហ្នឹងមានបានការសូត្រធម៌ត្រូវសិតតែឯងហ្នឹងចង់ជាប់ស្លាកវត្តសាស្ត្រខ្ញុំគិតមើលមិនទាន់បានធ្វើអីផងចេញទៅតែអញ្ចឹងតើវាចេញជាស្អីហើយយើងកុំទៅអាងណាឈឺឆ្អាលទេស្នេហាជាតិទេសាសនាទេបាននិយាយអញ្ចឹងអើសាសាតោរឿងឈឺឆ្អាលស្នេហាហ្នឹងណាក៏មានដែរបើយើងប្រើវាត្រូវទេយើងក៏ពោះបកទៅស្អីឯណាការទទួលខុសត្រូវខ្មែរយើងអត់និយាយពីការទទួលខុសត្រូវទេបើធ្វើខុសនិយាយរឿងគុណបត្តិវិញខុសមែនប៉ុន្តែគុណមកកណោចុះណាគេថាបើយើងទទួលខុសត្រូវអត់មិនក៏សុកសុកនាំឲ្យយុវជននាំឲ្យបរិស័ទមកគោក្តីយល់ច្រឡំចំពោះកិច្ចការបោះសាសនាចឹងឯណាការទទួលខុសត្រូវដេកលុកទេប្រហែលគណៈសងទៅបែបហ្នឹងនាំបរិស័ទទៅបែបហ្នឹងសម្រួលសួរថាដេកលុកអត់ហើយគ្មានណានិយាយទេអាត្មាដឹងប្រមាណគណៈសង្ឃដែរគ្មានណាចេញមកទេអ្នកដែលរងគ្រោះគឺតែអាត្មាគេច្រើនតែអាត្មាតែមានរឿងគឺអាត្មាចេញមុខហើយអាត្មាមិនដែលកង្វល់ជាមួយនឹងស្ទអារម្មណ៍អ្នកស្រុកទេអ្នកស្រុកខ្មែរនេះណាបើថាយើងសម្រេចចិត្តប្រងធ្វើអីបុកសម្រុកធ្វើវាតែប្រយ៉ាងទៅអាត្មាផ្ដាំទៅញោមដែលអាចទទួលយកបានពាក្យហ្នឹងបើញោមយល់ថាកិច្ចការណាមានប្រយោជន៍ញោមជឿអាត្មាឥឡូវប្រើពាក្យជឿចុះដាក់ចិត្តធ្វើវាសម្រុកតែមួយយ៉ាងដោយមិនបាច់ងាកឆ្វេងងាកស្ដាំជាមួយខ្មែរនេះតែហ៊ានងាកឆ្វេងងាកស្ដាំគឺទៅមុខមិនរួចទេ100នាក់យកបល់ទាំង100 100នាក់រិះគន់ទាំង100 100នាក់ទាស់ទាំង100មិនដែរចេះព្រមព្រៀងអីបានមួយកិច្ចការល្អប៉ុណ្ណាដែរឃើញតែខ្វះចន្លោះរហូតដេករនឹកទាស់តែបានដូច្នេះអត់ទេគណៈសង្ឃត្រូវតែធ្វើដូចព្រួយមួយដែលបាញ់ដោយកម្លាំងបរិបប្រព័ន្ធនេះដឹងតែពីធ្លុះមកត្រូវតែធ្វើ20នាក់ក៏ធ្វើដែរមកស្រុកថាមិនក៏អញដឹងតែធ្វើត្រូវតែធ្វើរឿងអីយ៉ាងបានញោមដែលយល់អំពីរឿងហ្នឹងណាថាអីថាអញដឹងតែឧបត្ថម្ភត្រូវតែធ្វើរឿងអីបានគុណយើងត្រូវតែមានអត្ថកថាយើងត្រូវតែកែជំរះបត្រៃបិដកយើងត្រូវតែត្រួតសារថ្មីត្រូវតែបោះពុំផ្សាយត្រូវតែបញ្ចូលក្នុង digital ត្រូវតែកំណត់នីតិវិធីនៃការសំបោះពុំផ្សាយយើងត្រូវតែធ្វើលំចាស់អង្គណាមានកំណត់មានការយល់ដឹងអីដែលត្រូវផ្សាយជាមួយខ្មែរកុំតាក់ទៀមត្រូវតែធ្វើជាមួយខ្មែរនេះហាមតាក់ទៀមខ្ញុំកណាផ្ដាំឲ្យផ្ដាំទៀតបើលំចាស់ដាក់ចិត្តនិយាយធွာបញ្យល់ពីអីណាកុំតាក់ទៀមឲ្យសោះជាមួយខ្មែរនេះបើយើងតាក់ទៀមចង់កកយើងងាប់បន្តិចបន្តិចលើកពីគុណសម្បត្តិលើកគុណវិបត្តិរបស់យើងយើងខុសនេះយើងខុសចុះឯងបង្កើតទេឯងមិនខ្មេះទេឯងគងអាក្រក់ដែរអីចឹងជន់ទៅរហូតមកយករបស់វាគឺតែប៉ុណ្្នឹងបើក Facebook មកជន់ឲ្យដេកបើក Facebook មកជន់ឲ្យដេកស្អែកឡើងធ្វើទៀតស្អែកឡើងជន់ទៀតស្អែកឡើងជន់ទៀតជាមួយខ្មែរនេះត្រូវមើលឲ្យធ្លុះបើអ្នកប្រងធ្វើអីរៀបចំនីតិវិធីឲ្យបុកសម្រុកធ្វើឲ្យដូចក្របបេចឹងកុំងាកឆ្វេងវែកស្ដាំកំណត់ដែលត្រូវបរិវត្តត្រូវនិយាយត្រូវតែនិយាយបញ្យលត្រូវតែបញ្យលរឿងដែលត្រូវប្រាប់ត្រូវតែប្រាប់រឿងហ្នឹងបើមិនប្រាប់បែងចែកខុសត្រូវទេប្រមាថវិញអត់ទេណាញោមបញ្ឈប់ការប្រមាថចំពោះគណៈសង្ឃក៏មើលងាយគេទេពួកលោកបំណងល្អចំពោះសាសនាតាហើយគេមានអ្នកមានសមត្ថភាពធ្វើរឿងហ្នឹងតាកិច្ចការរបស់គេបរិសុទ្ធតាយើងទៅទាញហេតុផលកប៉ិកកប៉ុកដោយភាពល្ងងរបស់យើងតែចង់បានមុខបានមាត់លើបន្ទុយបាក់អញ្ចឹងហើយយើងទៅបង្កើតទិន្នន័យខុសៗថាលោកកែប្រែបេដកអញ្ចឹងអាក្រក់ណាស់ពូការកែបេដកវាជារឿងអាក្រក់មែនមិនទៅកែអញ្ចឹងមិនទៅលុបអញ្ចឹងមិនកុំស្គាល់គុណដូនតាអញ្ចឹងអត់ទេអញ្ចឹងបានអាត្មាត្រូវឡែងនិយាយញោមស្រាប់បានទេអ្វីជាគុណអ្វីជាទោសពួកលោកកំពុងធ្វើគុណពុទ្ធសាសនាតាបើអាត្មាកំណត់អាត្មាផ្ទាល់ណាបើលោកបដ ாய் ឲ្យបេដនកដលករាកាត់វិញមិនបោះពុំផ្សាយឲ្យលោកអសវិញអាត្មានិយាយដែរចឹងបីដកសោះថ្ងៃដូចសភៅចាស់ចាស់និយាយមកវិញខ្ញុំមិនមើលបេដកតែមើលខ្ញុំអត់ហ្នឹងតែមើលបេដកទេឲ្យតែលោកនិយាយរឿងបេដករិះគន់ណាបីដកតែមើលតែតាមពួកហ្នឹងខ្ញុំបីដកមានពេលខ្លះបើកទៅបល័យជាប់គ្នាដូចបាយម៉ានបល័យជាប់គ្នាដូចបាយម៉ានស្គាល់បាយម៉ានដែរបើសោះខ្មែរទៅអីណាយើងអាចកាត់យល់បានតែបល័យដូចបាយម៉ានដីតែ ចុះគាត់មើលឧទាហរណ៍បានអានេះជាមេគំរូណាបោះពុំតាំងពីឆ្នាំប្រហែលមកយកនឹងទៅ copy យកនឹងទៅ copy យកនឹងទៅ copy យកទៅ copy យកទៅ copy ចិត្ត20 30ដងវាមិនទៅជាបាយបានហើយសំណួរសួរថាបើមិនបង្កើតក្រុមក្នុងការបោះកាប់បោះពុំវាយអសរទំនើបសពថ្ងៃឲ្យវាជាប់សារថ្មីណាដើម្បីកំណត់ក្បួនឲ្យពិតប្រាកដ10 20ឆ្នាំទៀតនៅសល់អីអាលីអស់បើក្រុមតែមានគណៈសង្ឃធ្វើពេលហ្នឹងបើដោយតែ15ឆ្នាំទៀត10ឆ្នាំទៅ20ឆ្នាំទៀតពេលដល់អស់លីអស់ក្នុងទូអ្នករៀនក៏មិនរៀនតួអសរក៏អាលេបាលីក៏មិនដឹងទៅជាស្អីមិនដឹងជាទៅណាណាបោះពុំទៅស្អីយកមកកុំឲ្យអាត្មាជាថាណាស្បាមកហ៊ានស្បត់ងាប់បីដកនៅក្នុងរំពងខ្លះទៅបើកមើលទៅព្រោះបីដកខ្មែរយើងឧទាហរណ៍ណាបាលីមកខាងប្រែមកខាងដល់ពេលបោះពុំផ្សាយទៅនេះបាលីហើយនឹងខ្មែរហ្នឹងប្រឆិតគ្នាចេះចូលនេះអាលាឆ្លងបន្ទាត់ទេអានេះឆ្លងមកនេះអានេះឆ្លងមកនេះជួនកាលបាត់ស្លឹកទៀតវានៃកន្លែងខ្លះបោះពុំទៅអាសោតដដែលដដែលហ្នឹងជន់គ្នាពីរដងបើកទៅទំព័រដដែលដដែលជន់នេះវាស្អិតហើយនឹងយកទៅច្រឡងតាមបទណាណាគេទៅបើកមើលអត់ដល់ក្រៅពីក្រុមជំនុំបត្រៃវាដល់មានណាគេតាមពិនិត្យរឿងហ្នឹងញោមដែលដឹងតែក្បាលវាដល់មានអែលផងដូច្នេះគេបង្កើតដើម្បីអាហ្នឹងមិនគិតតែជាកែ3ដងមិនក៏ស្ដាប់មិនបានបើថាគ្មានអ្នកបំភ្លឺទៅមិនថាទេបំភ្លឺតាំងពីដំបូងបើថាមើលកម្មវត្ថុគេមិនយល់ទេជាប់សង្ស័យលើពាក្យលើប្រយោគអើអាហ្នឹងជួយបំភ្លឺបន្ថែមណាគេបញ្យល់ផងតែគ្មានទេគ្មានទេគ្មានទេគ្មានការកែ3ដកអីទេស្អីគេគ្រាន់តែកែបន្ថែមអក្ខរាពិរុទ្ធកែអក្សរកែអីដែលវាខ្លាំងវាភ្លាត់បន្តបោះពុំអត្ថកថាប្រែអត្ថកថាស្ដាប់មិនបានវាមិនស្ដាប់ម៉ែយើងគឺពួចមិនស្ដាប់បើថាវាកាប់មុខទៅតណាយទៅតំណងអញ្ចឹងបានអាត្មាទេសនានិយាយបញ្យល់អាត្មាមិនចង់មាននរណាគេហ្វេនអាត្មាទេព្រោះចង់ទទួលខុសត្រូវគាត់ថ្ងៃក្រោយគាត់ទៅជាស្អីមួយគាត់ថាកណាហ្វេននេះគុណទេអញមិនមែន idol ឯងទេដាច់ខាតអាត្មាមួយហាមិនសោះញោមផ្ដាំពីថ្ងៃហ្នឹងអត់ជា idol របស់នរណាហើយក៏មិនទទួលស្គាល់នរណាជាហ្វេនទាំងអស់ហើយក៏មិនបង្រៀនឲ្យញោមតាមអាត្មាដែរអត់មានឲ្យលើកជាគ្រូទៀតគ្រូក៏មិនឲ្យលើកម្ចាស់គ្រូក៏មិនឲ្យហៅខ្មែរយើងចូលជាមនុស្សដែលមានកំណត់អិសរៈជាបុគ្គលដែលមានខ្លួនឯងជាម្ចាស់ការកុំឲ្យនរណាដឹកចំោះមិនថារឿងធម៌ឬសាសនាត្រូវតែមានខ្លួនឯងជាមហោមានតែពួកយើងរស់អញ្ចឹងទេបាទយើងអាចរកខុសត្រូវបានការពារខុសត្រូវបានកុំឲ្យគេដឹកអត់យ៉ងផងបើបែរមុខទៅតាណាទៅទៅនោះអញចង់ប្រាប់ថាម៉េចក៏នៅតែអញ្ចឹងនាំវាសូនអញ្ចឹងទៅមើល Facebook មកនិយាយថាលោកសពថ្ងៃមានចេះអីចង់កែបេដកបានមកចំណិតប្រធារៈសម័យមុនអត់នោះកែបេដកនោះដាច់សងចេះតែត្រូវទឹកកែបេដកវាដេកតន្ទិញអញ្ចឹងប្រាប់ថាម៉េចក៏ដេកតន្ទិញអញ្ចឹងអានឹងហើយកណិតព្រៃដែលហៅថាព្រៃណាគឺមិនចេះសួរនាំព្រៃគឺមិនចេះសួរនាំណាទេព្រៃព្រៃមិនសួរនាំណាណាព្រៃវិនិច្ឆ័យឲ្យស្មានផ្ដល់យោបល់ពោលតាមអំពើចិត្តព្រៃគ្មានការគេរវៈគ្មានការឲ្យតម្លៃទៅលើអ្នកដទៃព្រៃអត់ចេះសង្ស័យនឹងហៅថាព្រៃពិបាកណាស់ញោមជាមួយខ្មែរបាក់ណាស់អាត្មាពីមុនមុនរឿងតាក់តាក់ដែរជាមួយខ្មែរហ្នឹងតែមើលឆ្វេងមើលស្ដាំដែរយកចិត្តគាត់និយាយមិនខ្លះមកដល់លើអត់ទេដូចខ្លែងដាច់កតុយអាណាដាច់ដាច់มันអាចត្រូវខ្វល់ជាប់ជាមួយនឹងចរិតរបស់គាត់ទេខ្មែរយើងពិបាកយ៉ាងនេះណានេះសូមរឹកអាត្មានិយាយតែថារឿងកប៉ិកកប៉ុកតើរឿងកប៉ិកកប៉ុកទេរឿងដែលមិនគួររវល់ទៅជារវល់រឿងដែលមិនចាំបាច់ទៅជាចាំបាច់ពេញទឹកពេញដីរឿងនេះជារឿងមិនចាំបាច់សោះខ្លាចជារឿងចាំបាច់ពេញទឹកពេញដីហើយមិនថាមិនចាំបាច់ទេគុណពួកកិច្ចការគេគិតសពគ្រប់ហើយហើយកិច្ចការនឹងមានប្រយោជន៍សុទ្ធសាធល្អសុទ្ធសាធជាកិច្ចការគ្មានអីត្រូវនេះផងមានតែចូលរួមខ្លាយទៅជារឿងយល់ច្រឡំប្រមាណគណៈសងខ្លះទេសាមណេរ Facebook សរសេរអត់ឈប់ឯផងហើយអើអាជ័យធ្លាក់ទឹកពោលអញ្ចឹងអញ្ចឹងចំពោះគណៈសង្ឃខ្មែរវាទៅជាយកអស់ទៅហើយទទួលខុសត្រូវទេអត់ចេះខុសទៀតនឹងអត់បានទេណាញោមណាអាត្មាបែងចែកញោមស្ដាប់ប៉ុណ្ណឹងអ្វីជាគុណអ្វីជាទោសនិយាយហើយបើពួកយើងបដែបដោយឲ្យកិច្ចការនឹងគ្មានអាណាធ្វើអានេះទេទៅជាការប្រមាថមកទោសអង្គអញ្ចឹងមិនមែនយើងទៅជួសជុលអង្គជាការប្រមាថទេតាមពិតថ្មបាក់តាណាបើយើងមានសមត្ថភាពជួសជុលអានោះទៅជាការលើកមុខលើមាត់អូនតាអញខំធ្វើថ្មអង្គឲ្យវាមកបណ្ណាបណ្ណៃដល់ពេលខ្យល់បាក់ទោះបីតែវាផ្សះផ្សាវាមិនជួសផងវាសុខចិត្តដើមម្ដងដល់ពេលវាទៅជួសជុលកន្លែងថ្មអង្គវាថាមើលងាយអញ្ចឹងដើម្បីកុំឲ្យមើលងាយទៅឲ្យថ្មបាក់នៅនោះដូចគ្នាបីដកយើងចិត្តដល់លុបហើយយើងមានទៅកែណាគេនិយាយដដែលដែលមានណាទៅកែគេទៅបោះពុំអសដែលលុបមិនក៏ទៅជាប្រមាថនេះក៏ខ្មែរយើងស្រឡាញ់អីមួយស្រឡាញ់បែបបង្កងខ្លៅដូចស្វាបានដូងអញ្ចឹងគ្រាន់តែយកឈ្មោះបបថេរៈដែលលោកទៅជាសមាជិកភាពធ្វើកិច្ចការរឿងហ្នឹងក្នុងស្លាកក្រុមជំនុំបត្រៃម្ដងតែខុសអីបើដូនតាយើងនៅបង្កើតក្នុងតាហើយគាត់មានបិទណាមិនឲ្យណាចូលរួមណាខ្ញុំសម័យមើលបើកុំមានសង្គ្រាមមកកាត់ប្រធារៈពីមុនមុនលោកចាស់លោកសកុតអ្នកថ្មីវិញមិនចូលក្រោមស្លាកហ្នឹងមែនអត់ពួកកិច្ចការហ្នឹងវែងឆ្ងាយមិនប្រែបេដកឲ្យចប់ឯណាគ្រាន់តែបេដក30ឆ្នាំជាងគ្រាន់ចប់អត្ថកថាមួយទៀត10 20ឆ្នាំហ្នឹងនៅណាផងដឹង។ អញ្ចឹងបើកុំមានសង្គ្រាមក៏ពួកលោកសង្កត់ដែរក្រុមដាច់ជួនណាត្រូវតែសង្កត់ហើយយ៉ាងច្រើនណាស់ត្រឹមចំនួនពលពតណាអាយុលោកសង្កត់ហើយជនចាស់ចាស់ហើយអញ្ចឹងមិនត្រូវមានលោកថ្មីចូលមិនមានអាចារ្យកុហកថ្មីចូលហើយចូលតាណាចូលក្រោកក្រោមស្លាកក្រុមជំនុំបត្រៃបិដកទោះបីថា10ឆ្នាំទៅមុខទៀតតែដីកាក៏នៅតែជ្រកក្រោមស្លាកក្រុមជំនុំបត្រៃបិដកក្រុមជំនុំបត្រៃបិដកគ្រប់យ៉ាងដើម្បីបិដកនោះអាពេលរៈមើលថែកែខៃកែកុនមិនមែនលុបខ្លឹមសារមិនមែនលុបគុំណាច់ទេសម្ដេចសង្ឃវិមុតលោកនៅតែមានគុណណាច់មានណាបំបត្តិលោកបានឈ្មោះរបស់លោកនៅតែក្នុងប្រវត្តិសាស្ត្រនៅតែក្នុងកំណត់ត្រារបស់រាជការអញ្ចឹងមានណាលោកបំបត្តិនៅតែស្អិតជាប់មកបេះដូងដូនតាមានណាទៅលុបកើតឯក្រុមអ្នកថ្មីថ្មីលោកធ្វើរឿងថ្មីទៅមិនទៅជាលុបគុណយើងចេះបែងចែកខុសត្រូវផងកុំវល់ពួកត្រឡប់តលិនឲ្យចេះតែប្រមាថអញ្ចឹងនេះរឿងបើអាត្មាមិននិយាយគេណានិយាយទេបិទចំពោះទេអាបិទចំពោះដេកចាំហ្នឹងប្រន់បានណាមួយមួយហ្នឹងតែស្រឡាញ់ភាពស្ងប់ស្ងាត់មានបញ្ហាកើតឡើងស្រឡាញ់ភាពស្ងប់ស្ងាត់ដល់ពេលបញ្ហាធ្លាក់លើកកស្រែកមកស្រុកយើងតែអញ្ចឹងទេមានបញ្ហាកើតឡើងណាណាហ៊ានទៅបញ្ចេញខុសបញ្ចេញត្រូវអីជួយឲ្យខុសត្រូវហ្នឹងសិតតែសោតធေါ်ស្ងប់ស្ងាត់ម៉ែយើងអញ្ចឹងចំណូលយកមុខណាអាក្នុងគណៈដេកគួរជួយបង្ហាញគ្នាហ្នឹងទៅជាធေါ်ស្ងប់ស្ងាត់មកយកមុខទៀតយកមុខថាអញហ្នឹងមិនស្រឡាញ់វិវាទយកមុខថាអញហ្នឹងស្រឡាញ់ការស្ងប់ស្ងាត់មានណាមិនចង់ស្ងប់ស្ងាត់ប៉ុន្តែរឿងច្រឡោកច្រឡំបើសិនបើមិនបកស្រាយវាមិនការប្រមាថវាត្រូវទៅប្រាប់ឲ្យដឹងខុសត្រូវអញ្ចឹងឈប់ប្រមាថអញ្ចឹងទៀតបើយើងបានជួយយើងនៅតែស្ងៀមទៅយើងគោរពគេរវៈឲ្យតម្លៃគេផងម្ដាច់សងទៅអ្នកស្នើរឿងនោះខ្ញុំមើលវីដេអូស្មាទេឲ្យមើលស្មាមានថាឈ្មោះលោកខ្ញុំស្គាល់អត់ក្នុងវីដេអូដែលស្មាទេឲ្យមើលណាណាណែនាំម្ដាច់សងនៅវត្តណាប្រហែលអង្គហើយលោកបានអង្គនៅណាទៅតែគ្រូនៅភ្នំពេញចាតកាផងខ្លះពួកលោកតើមានអជ័យលក្ខទៅពីណាហើយចំណែកបរិស័ទគេចូលរួមសាទររឿងហ្នឹងមានទៅជាអជ័យវាជាប្រយោជន៍ជាតិគេស្គាល់ថាបេសកកម្មគេធ្វើអីគេច្បាស់លាស់នេះគេយើងនាំមនុស្សឲ្យទៅប្រមាថអញ្ចឹងអត់ទទួលខុសត្រូវទេអញ្ចឹងអត់ទេកណានិយាយខ្លីប៉ុណ្ណឹងលើកទឹកចិត្តដដែលដដែលម្ដងជាម្ដងទៀតសូមឲ្យម្ដេចសង្ឃគណៈក្រុមគុណមជំនុំត្រៃវាដងជាយាមធ្វើតាំងចិត្តធ្វើសម្រាប់ចិត្តធ្វើឲ្យបានពេញទឹកពេញដីធ្វើឲ្យឆាប់រហ័សហើយយោមដែលមានទ្រព្យដែលយល់អំពីរឿងហ្នឹងគិតអីវែងឆ្ងាយកុំគិតខ្លីៗកុំឆោតឆោតត្រូវចូលរួមឧបត្ថម្ភរឿងហ្នឹងថ្ងៃក្រោយទៅយើងមានស្ថាប័នតាំងពីអក្សរសាស្ត្រស្ថាប័នប្រឹក្សារឿងអក្សរសាស្ត្រពីប្រវត្តិសាស្ត្រដូចក្រុមយងច័ន្ទដេអញ្ចឹងគាត់ព្យាយាមប្រុងបង្កើតក្រុមប្រឹក្សាប្រវត្តិសាស្ត្រមួយទៀតថ្ងៃក្រោយទៅយើងមានក្រុមប្រឹក្សាប្រវត្តិសាស្ត្រពួកថៃយួននេះគេរៀនប្រវត្តិសាស្ត្រគេមានក្បួនណាយើងអត់ទេសម័យប្រវត្តិសាស្ត្រតាមវត្តរៀងខ្លួនតាមកភើរៀងខ្លួនអត់ទាន់មានក្រុមប្រកបជាតិទេមានដែរបើថាវាមិនទាន់ណាស់ណាពេកដូចប្រវត្តិសាស្ត្រចឹងរៀនដិតសភាគេធ្វើថាថ្មីយើងត្រូវមានអញ្ចឹងក្រុមសាសនាក៏មានក្រុមប្រវត្តិសាស្ត្រក៏មានក្រុមអក្សរសាស្ត្រក៏មានក្រុមអក្សរសាស្ត្រគេមានយូរហើយក្រុមប្រឹក្សាសេដ្ឋកិច្ចក្រុមប្រឹក្សាស្អីស្អីយើងគួរតែមានអញ្ចឹងយើងរៀនធ្វើកិច្ចការរដ្ឋបាលពួកខ្មែរយើងខ្សោយកិច្ចការរដ្ឋបាលសម័យអង្គរយើងខ្លាំងដោយសារយើងបកកែកិច្ចការរដ្ឋបាលណាយើងមើលសូរិយវរ្ម័នទី2ព្រះអង្គបកកែរឿងអីកិច្ចការរដ្ឋបាលដែលព្រះអង្គបកកែផុតគឺបកកែប្រមូលមនុស្សដាច់ចាញ់ក្នុងតំបន់ណាដែលព្រះអង្គប្រមូលមកដាក់ជុំគ្នាទាំងអស់ឯងខុសគ្នាដោយពណ៌សម្បុរអីក៏ដែរកាន់ដាវកាន់បំពេញស្លៀកពាក់ខុសគ្នាដែរតំបន់ខុសគ្នាដែរប្រមូលយកខ្ទេចតាំងពីលវតាំងពីចាំកុកតាំងពីអីទៅណាប្រមូលអស់ណាអាលិចជើងត្បូងអានៅជាប់ជាមួយជ្វាឥណ្ឌូនេស៊ីអានៅមួយភូមិមាទ្វារអបតីអានៅក្បែរតុងកឹងវៀតណាមនោះប្រមូលយកអស់ប្រមូលឲ្យនៅជុំគ្នាចងគ្នាជាពួកញាតិព្រះអង្គបកែនោះព្រះអង្គខ្លាំងបើតែសូរយៈបរមានតែឯងព្រះអង្គច្បាំងណាឈ្នះយើងខ្សោយកិច្ចការរដ្ឋបាលដូនតាគាត់បកែដូចជាយើងរៀនធ្វើអ្វីដែលជាកិច្ចការរដ្ឋបាលបង្កើតក្រុមថ្ងៃក្រោយទៅឧទាហរណ៍បើកូនខ្មែរក្រោយក្រោយគេចេះបាលីសំស្ក្រឹតហើយស្ម័គ្រខ្លួនចូលទៅបម្រើកិច្ចការតជំនាន់ដាច់សងឥឡូវលោកប្រែថាកថាបើលោកសុគតទៅក្រុមផ្សេងប្រែដីកាក្រុមផ្សេងទៀតប្រែបកផ្សេងផ្សេងដូចជាគម្ពីរបល័យក្រុមផ្សេងទៀតបង្កើតមកដើម្បីបោះពុំផ្សាយសភៅគេមានភូមិវាក៏គេអញ្ចឹងថៃក៏គេអញ្ចឹងយើងអត់មានទេដូច្នេះជារឿងបរិសុទ្ធជារឿងល្អយើងគួរតែធ្វើណាញោមគួរតែគ្រប់គ្រងវាអត់មានទៀតថោកអីដោយសារប្រើឈ្មោះអញ្ចឹងទេអាត្មាបកស្រាយដែរអញ្ចឹងពីតែក្រុមជំនុំគេប្រើមកយូរហើយដោយព្រះរាជកាសរបស់ស្ដេចពីមុននោះហើយពួកលោកនោះប្រឹងបន្តមកដល់ឥឡូវបើនៅពេលចប់ទៅចប់ដោយគ្មានណាលីណាទង្គ្រាមចូលមកដល់ណានឹកស្មានដល់បាត់ឈឹងបណ្ដោយមកដល់ពេលឥឡូវយើងបន្តថាថ្មីទៅជ្រោកក្រោមស្លាកក្រុមជំនុំបត្រៃបេដកនោះមែនពួកពាក់ព័ន្ធដោយបេដកមិនថាតែក្រុមជំនុំបេដកព្រោះរឿងកិច្ចការបេដកមែនតើមិនកិច្ចការផ្សេងណាប៉ុន្តែអ្វីដែលលោកធ្វើលោកមានតែការបេដកអីលោកគេប្រែអត្ថកថានេះទេហើយជួយផ្ទៀងទាត់បេដកនោះឯងមិនខុសទេល្អប្រពៃណាដូច្នេះញោមឈប់អីសោះញោមណា friend ណាមិនដឹងតែបើ friend អាត្មាហាមមានការរិះគន់ទៅក្នុងរឿងហ្នឹងបើតែអាត្មាឃើញណាប្លុកចោលហើយនិយាយគ្នាចឹងបងអត់ទេព្រោះស្គាល់គ្នាយូរហើយនិយាយហេតុផលស្ដាប់តាមឡាយច្រើនហើយគួរស្ដាប់គ្នាបានហើយយើងចេះឲ្យតម្លៃយើងចេះឲ្យការគិរវៈយើងចេះស្ទង់អារម្មណ៍យើងគេគ្រប់គេញ៉ែយើងចេះមានលក្ខណៈវិទ្យាសាស្ត្រចូលទៅសិក្សាស្វែងយល់កម្មវត្ថុទទួលយកការបកស្រាយ។ ខ្លាំងខ្លែងមុននឹងសម្រេចចិត្តមិនមែនប៉ែលទៅប៉ែលមកផ្លោងទៅផ្លោងមកតាមអំណាចនោះទេតែគេដឹកទេពូជសាសយើងចង់យ៉ាងដល់ណាទៀតអត់ទេណាញោមហើយញោមឈប់ណាបើញោមជឿអាត្មាកុំមានទម្លាប់យ៉ាងណាឲ្យដល់កុំមានទម្លាប់ធ្ងន់ទៅណាកុំឲ្យសោះណាញោមអាត្មាមិនហ៊ានឲ្យញោមមិនប្រកបឲ្យញោមធ្វើតាមប៉ុន្តែបើកំណត់អាត្មាហាមអញ្ចឹងខ្មែរយើងមិនគួររួចអញ្ចឹងទោះបីអ្នកដឹកនាំប្រទេសក៏ដោយបើគាត់ដឹកនាំត្រូវដឹកនាំល្អត្រឹមតែមានការពេញចិត្តប៉ុន្តែឲ្យទៅជាស្អិតជាប់បានទេបើយើងស្អិតជាប់អញ្ចឹងថ្ងៃក្រោយមានផ្លាស់ប្ដូរមានដឹកនាំអត់តើតើគាត់ដឹកកើតមិនចុះគេផ្សេងតើតើគាត់យ៉ាងไรបើគាត់ងាប់ទៅភ្នោពោះគាត់ឡើងវិញយ៉ាងម៉េចអត់ទេណាញោមយើងអត់ត្រូវជាប់ទៅអញ្ចឹងឯណាដឹកនាំមានផលប្រយោជន៍គឺនៅនឹងមកអញខ្វល់ទេតកូលកតកូលខតកូលដដែលដែរតកូលមកពីក្រៅប្រទេសក៏ដោយតកូលស៊ីតកូលហ៊ុនតកូលណាក៏ដោយឲ្យតែច្បាស់លាស់ថាដឹកនាំទៅមុខមានប្រយោជន៍ពិតប្រាកដប្រសើរលំនឹងស្រុកការអភិវឌ្ឍឲ្យតែច្បាស់ថាអញ្ចឹងធានាថាអញ្ចឹងអត់មានតាក់ទាញសម្រាប់ខ្ញុំដូចគ្នាអ្នកណាឲ្យផលប្រយោជន៍ដល់ខ្មែរបញ្យលបង្រៀនអ្នកហ្នឹងគឺជាគ្រូសម្រាប់សិក្សាប៉ុន្តែរឿងជាប់មួយគឺគ្មានទេវិញតែចរិតសិក្សាទៅទេដោយបាក់សីហ្នឹងអត់មានទៅតោងណាទេញោមបើយើងចេះតែតោងពួកយើងនឹងបែកញោមតោងអីក៏ដោយឲ្យតែញោមតោងខ្ញុំយកពាក្យសមាធិគិតទោះបីល្អក៏ដោយណាតែល្អចេញពីពីរពួកគឺបែកដែរឧទាហរណ៍ធម្មកថាពីរលោកខាងនោះល្អដល់ពេលយើងតោងអានឹងពួកមួយមួយខាងនេះក៏ល្អដែរប៉ុន្តែយើងតោងដែរពួកពីរល្អក៏វាទៅជាពួកដែរដូច្នេះគ្មានការតោងទេអាត្មាមួយកុំបដិញ្ញាមិនបង្រៀនឲ្យណាតោងមិនចូលចិត្តឲ្យតោងមិនស្វាគមន៍ការតោងខ្មែរយើងមិនគួរតោងណាខ្មែរយើងគួរតែមានគំនិតអិសរៈការសិក្សាទាំងឡាយយើងប្រស័យគ្នាតែមិនត្រូវស្អិតជាប់នឹងណាដូច្នេះបើមិនអញ្ចឹងទេយើងរកខុសត្រូវឃើញអញ្ចឹងតែស្អិតជាប់អញ្ចឹងតែស្អិតជាប់សេចក្តីជ្រះថ្លាពេចចិត្តណាស្លាប់មិនចូលបើថាស្អប់គណៈសងអញ្ចឹងនៅតែមើលគេអត់ប្រយោជន៍សូត្រធម៌មិនត្រូវគ្មានបានការចង់កែវាដល់ថានិយាយមិនក៏វាមិនស្ដាប់ចង់ផ្ទះកាភ្លៀងវាមិនឲ្យងាកមើលក៏វាមិនងាកតែគេធ្វើស្អីអញធ្វើស្អីវាមិនងាកព្រោះហេតុអីព្រោះវាតោងដូច្នេះហាមតោងហ្នឹងនិយាយហាមតោងណាណាដាប់ធម៌ណាដែរហាមតោងគោរពដោយគេរវៈដោយការដឹងគុណសេពគប់ដោយការរាប់អានការរៀនសូត្របដោះបដូរយោបល់ប៉ុន្តែរឿងតោងក្នុងចិត្តអត់ទេតោងតោងលោកដល់ពេលលោកសឹកទៅខូចចិត្តលេងដាប់ធម៌អានោះព្រោះតោងអញតោងអីតោងតោងមកដូចគុណអញ្ចឹងទេហ៎អូលោកខុសចេះទេអាពីមុនខំឯងដល់ហើយខូចចិត្តប៊ីលោតទឹកស្ពានទៅច្បាមកស្ទុះទៅតនេទៅតោងទៀតកុំតោងហើយអត់តោងការដឹកនាំព្រោះអញ្ចឹងកុំតោងដែរមិនមែនថាគ្រប់ត្រូលនាយករដ្ឋមន្ត្រីហ៊ុនសែនព្រោះគាត់នឹងឈ្មោះហ៊ុនសែននេះអត់ទេបើគាត់ដឹកត្រូវបានគ្រប់ត្រូលកូនគាត់មិនព្រោះមិនគ្រប់ត្រូលនាយករដ្ឋមន្ត្រីដោយសារកូនរបស់ណាទេបើដឹកនាំកាត់បានគ្រប់ត្រូលម៉ែយើងទោះរត់កំណត់អញ្ចឹងនេះអាហ្នឹងហៅចរិតប្រជាធិបតេយ្យត្រូវអញ្ចឹងម៉ែយើងអីចឹងបើយើងមានប្រជាធិបតេយ្យយើងចេះខ្លាំងខ្លាយនេះជាគុណសម្បត្តិរបស់សាសនាទៅបើពួកលោកធ្វើដើម្បីជាតិទៅនេះប្រទេសទាំងអស់នេះគេធ្វើកិច្ចអីហ្នឹងគេធ្វើអីហ្នឹងយើងមានចរិតប្រជាធិបតេយ្យយើងគិតអញ្ចឹងយើងមិនចោលក្តីស្រឡាញ់ស្អប់រហូតកើតជាការប្រមាថលេងស្ដាប់ការបកស្រាយលេងទទួលគុណសម្បត្តិរបស់គេចឹងទេចរិតប្រជាធិបតេយ្យរបស់ឯងរបស់គ្នានៅណាតែឯងចង់បានប្រទេសបែបហ្នឹងហ៎មិនក៏ឯងតោងតែមួយខាងមួយខាងអញ្ចឹងតែយើងតោងតែមួយខាងមួយខាងអាហ្នឹងជាចរិតកុម្មុយនីសហើយបើម្នាក់ម្នាក់មានតែចរិតកុម្មុយនីសអញ្ចឹងតែរកជាតៃណាឃើញចរិតប្រជាធិបតេយ្យគឺចរិតដែលមិនតោងទៅអីមានតែការផ្សះផ្សាមានតែការហៅរកមានតែការបដោះបដូរមានតែការផ្ដល់យោបល់មានតែការសិក្សារៀនសូត្រមានតែការអត់ផលប្រយោជន៍មានតែការគោរពតែរឿងតោងស្អិតជាប់មានទេពួកកណាយើងស្អិតជាប់នឹងរឿងអីមួយហើយខុសត្រូវគឺរកលេងឃើញហើយដូច្នេះអត់តោងក៏មិនគួរតោងលោកណាដែរពិនិត្យដល់រឿងពិតត្រូវខុសគេធ្វើនឹងត្រូវខុសហើយបើនៅតែដេកតែថាគេកែបដល់ទេអញចាស់បាញ់ងាប់ទៅពួកគ្មានណាប្រាប់ថាមិនកើតទៀតទេអញ្ចឹងវាឡើយតែមកស្ដាប់ការបកស្រាយបើមិនបានស្ដាប់ប៉ុណ្្នឹងនៅតែអញ្ចឹងទៀតណាសំតាឡានបុកមែនមិនដឹងរស់នៅស្អីទេពួកស្ដាប់អត់កើតវាទៅជាដែរបើស្ដាប់មិនកើតគេនិយាយដដែលដដែលតាំងពីដើមទីរឿងហ្នឹងបកស្រាយបញ្យល់តាំងពីដំបូងថាគ្មានណាគេទៅកែបេដកស្អីទេមានកែសូត្រពាក្យកែកែអញ្ចឹងក្មេងៗសូត្រតាមក្រោយកែកែកែដល់ពេលបញ្យល់ថាកែកែអញ្ចឹងមិនប្រមាថចេះអីក្នុងទៅកែបេដកនោះចង់លុបគុណដាច់ទេទៅចង់អស់ទៅស្ដាប់អត់បានបកស្រាយទៅគុកស្ដាប់អត់បានខ្មែរនេះមួយចម្លែកហ្មងអូយពុយសាសមួយនេះចម្លែកណាស់មានណានិយាយបានមែនតើបើវាចេះអានអក្សរលើតែ3 4សន្លឹកស្ដាប់ការបកស្រាយរបស់គេឯងឲ្យបានតែលើស1ម៉ោងអត់មានបញ្ហាទេប៉ុន្តែពូនេះមិនដែលអានទេបាន10សន្លឹកមិនដែលជាអានអក្សរបំភ្លឺអីមួយឲ្យបាន10សន្លឹកមិនដែលជាស្ដាប់ការបកស្រាយអីមួយឲ្យបាន1ម៉ោងពូនេះគឺមិនមានអាហ្នឹងហ្មងបើសិនបើឆ្លងកាត់តែប៉ុណ្្នឹងវាយល់បានអូកិច្ចការគេធ្វើទេបើយើងមានស្ដីព្រួយបារម្ភបើយើងមានស្ដីព្រួយបារម្ភមួយដោយការគេរវៈដែរបើបង្កើតក្រុមជំនុំថ្មីអញ្ចឹងបកប្រែអត្ថកថាអញ្ចឹងយើងគួររកអ្នកដែលមានសមត្ថភាពកម្រិតណានោះតាមគំនិតខ្ញុំរកអ្នកមានសមត្ថភាពកម្រិតនេះខ្ញុំណាជួយរកនៅនេះមែនទេបាទម៉ែយើងទៅព្រោះតែការពារគេបពាក់បរោះហើយនោះទៀតបានគេបង្កើតក្រុមដើម្បីការពារម្ចាស់មិនឃើញរាល់ថ្ងៃនោះបីដកអាលុកចូលគ្នាតើបីដកស្រុកខ្មែរនេះ បើកទៅកន្លែងខ្លះលាចូលគ្នាគេត្រូវការការបោះពុម្ពក្នុងអក្សរទំនើបដែលវាមិនលាអក្សរហើយវាត្រូវការក្រុមមួយដែលត្រួតហ្នឹងមិនឲ្យចេះបោះពុម្ពផ្ដេសផ្ដាសទេហើយបញ្ចូល3ដកនៅក្នុងកម្មវិធី digital ផងបច្ចេកវិទ្យាទំនើបនេះហើយកំណត់នីតិវិធីសម្រាប់ថ្ងៃក្រោយរោងពុម្ពណាចង់បោះផ្សាយតាមវត្តមិនអាចបោះពុម្ពតាមចិត្តទេសូមការអនុញ្ញាតពីមណ្ឌលហ្នឹងសិនតើត្រូវបោះយ៉ាងម៉េចធ្វើប្រភេទបែបម៉េចអក្សរតម្រងណាបោះពុម្ពផ្ទៀងមើលខុសអត់មើលខុសឲ្យចេញផ្សាយទេមិនមែនដកស្លឹកឲ្យជួនកាលបាត់អស់9អីចឹងអក្សរលាចូលគ្នាចឹងបីដកស្អិតជាប់គ្នាឃើញមកគោកក្តីបើយើងបដ ாய் យ៉ាងទៅ10ឆ្នាំទៀតខ្ទេចអស់ហើយហើយអត្ថកថាយើងទាន់ធ្វើនេះយើងត្រូវប្រែវាមកថែមទៀតដើម្បីជួយត្រួតបីដកនេះតែខ្លឹមសារពុទ្ធវចនៈមានន័យយ៉ាងម៉េចប្រកបមកចេតថាជាកិច្ចការបរិសុទ្ធដែលគេគួរតែធ្វើតាមពិតយើងគួរតែទៅចិត្តដែលយើងគ្មានសមត្ថភាពចូលរួមអីបើថាខុសគេមានលុយជួយដល់ពេលលោកយើងបល័យក៏មិនចេះលុយក៏មិនដឹងជួយធ្វើម៉េចមានអត់ដេកចាំមើលគួរតែទៅចិត្តយ៉ាងវិញអត់ទេលោកដេនក្មេងៗកាន់ Facebook ឡើងមិនដឹងជាលោកចេះស្រឡាញ់ជាតិស្នេហាជាតិពីណាមកលោកគេដាក់តតងជាតិស្នេហាជាតិក្នុង profile ប្រមាថគណៈសងពីលើដល់ក្រោមអេលោកដេននេះបានយកទៅឡានកិនមែនមិនដឹងក្បាលដឹងកតុយក៏សោះយ៉ាងណាពិបាកនិយាយគ្នាហ្មងពិបាកដូច្នេះកុំអញ្ចឹងណាញោមអាត្មានិយាយហ្នឹងនិយាយទៅរកតែអ្នកស្ដាប់អាត្មាបានទេអាត្មាជឿថាខ្លះចូលមកស្ដាប់ស្ដាប់កើតទេវាមិនចេះស្ដាប់ហ្មងវាមិនចេះស្ដាប់អាត្មាក៏មិនដែលរវល់អាត្មានិយាយទៅរកអ្នកស្គាល់គ្នាតែពីរបីនាក់ថាកុំឲ្យញោមអញ្ចឹងជាចេតនារបស់អាត្មាមិនចង់ឲ្យក្មេងជាន់ក្រោយមានលក្ខណៈតោងណាណាទេធម្មធម៌ស្រុកខ្មែរនេះមួយគឺមិនគួរតោងទី1ប្រឈមលោកសឹកទៅវិញទី2ប្រឈមនឹងកម្រិតដែលលោកខុសទី3ប្រឈមនឹងកម្រិតជ្រុលនិយមរបស់លោកថ្ងៃណាមួយទី4ទូល្អប៉ុណ្ណាក៏ដោយក៏ប្រឈមជាពុកដែរធម្មកថានេះមួយគឺមិនគួរតោងហើយធម្មកថានេះមួយក៏មិនគួរបរិញ្ញាណាឲ្យហៅខ្លួនគ្រូក៏មិនគួរបរិញ្ញាណាឲ្យខ្លាចជាកូនសិស្សក៏មិនគួរឲ្យណាណាតោងខ្លួនក៏មិនគួរចិត្តណាគាត់ចិត្តណាត្រូវតែឲ្យកម្រិតអីសារៈឯងយកបានបានអត់ឯងយកទៅនឹងបានឯងទៅមកកន្លែងទេក៏លោកឯងយកបានឯងផឹកទឹកទៅដឹងកើតទេគេលោកផ្ទះកវាល្អឯងទៅផឹកកន្លែងនោះបានមិនខាត់ទេផ្ដល់តែហេតុផលក៏លែងឲ្យពួកគេឥស្សរៈកូនខ្មែរយើងត្រូវការមានចរិតចឹងទៅខ្មែរយើងជាម្ចាស់ការនេះជាចរិតជាតបតៃអត់ស្អិតជាប់ទេមេដឹកនាំក៏ចឹងដែរមិនមែនស្អិតដោយសារគាត់តកូលហ៊ុនតកូលអីអីចឹងទេគឺស្អិតបើសិនជាគ្រប់ត្រដោយសារថាអាចដឹកនាំកើតទៅមុខរួចរក្សាសន្តិភាពបានរក្សាការវិវត្តកើតបើអញ្ចឹងបានបើដូរទៅមានបញ្ហាចង់ដូរទេតែបើដូរមានបញ្ហាហើយអភិវឌ្ឍអញដូរអញគ្មានជាប់តកូលណាទេអញគ្មានតកូលហតកូលកតកូលស៊ីតកូលខទេតែណាដឹកកើតអញគ្រប់ត្រហ្នឹងបើវាត្រូវយើងមានចរិតអញ្ចឹងដាច់សងក៏យ៉ាងដែរមិនមែនព្រោះឈ្មោះកខខងទេគណៈសងក្រុមជំនុំបត្រៃវិរៈថ្មីចឹងក៏ដែរមិនមែនព្រោះតែលោកអង្គនឹងល្បីស្អីជាស្អីទេមកពីលោកធ្វើកើតបើមានអង្គផ្សេងធ្វើកើតចូលទៅជំនួសឲ្យលោកទៀតអិសរៈមកខ្មែរយើងមានចរិតបែបនេះគឺអិសរៈមកឲ្យស្រួលទៀតការរាប់អានគ្នាក៏បានដែរយកអានឹងមកប្រើការរាប់អានអាបើរាប់អានត្រូវនិស័យនិយាយគ្នាស្ដាប់បានមានមនោចេតនានេះអារាប់បើថាទទួលយកបានឯងក៏ប្រឡែងទៅយ៉ាងអិសរៈមានការខុសចិត្តយើងត្រូវរស់អញ្ចឹងញោមយើងត្រូវរស់អញ្ចឹងអាត្មានិយាយទៅដល់អ្នកស្ដាប់អាត្មាណាអ្នកស្គាល់ផងនេះពួកយើងគួរតែអញ្ចឹងយើងជាខ្មែរជំនាន់ក្រោយគួរតែអញ្ចឹងហើយបរៀនកូនឲ្យអញ្ចឹងកុំឲ្យវាទៅផ្កាប់ទៅតាណាខាងខាងតែវាផ្កាប់ឲ្យខ្មែរយើងមានចំនួនហើយរឿងល្អក៏ទៅជាមានចំនួនដែរដូចរឿងបរិសុទ្ធរឿងល្អទៅជាមានអារម្មណ៍ប្រេះឆាជាមួយគណៈសង្ឃមិនដឹងលោកសប្បាយចិត្តអត់អញតបានធ្វើអីផងព្រោះចាប់ដើមផ្សាយថាអូខំអណាអាត្មានិយាយលេងតិចនិយាយបែបលេងផងមិនដាច់សងអង្គខ្លះដល់ពេលរដ្ឋាភិបាលគេចេញការអនុញ្ញាតមកអញ្ចឹងលោកអលោកខុសទាំងយប់ម៉ោង2យប់នេះខុសទៀតសាតអីខំប្រើពាក្យហៅមិនដាច់បវរទៅប្តីរដ្ឋាភិបាលបានគិតគូរខំទៅសេពាក្យនឹងផងលោកអលោកណាមិនទាន់បានធ្វើអីផងមើលអាក្រោមវាយកមកផ្ទះឡើងទឹកអាជ័យលាក់ទឹកអាណាព្រាមទៅឈួតយ៉ាងអស់ទៅណាបើលោកក្តៅវាឈប់ធ្វើមកក្តៅចិត្តហើយងាប់ប្រយបាច់ធ្វើទៅលាចោលឲ្យវាសំចិត្តវាបាទអាខ្មែរម៉ែយើងណាធ្វើអីដល់ពិបាកដែរយ៉ាងអាត្មានិយាយដែរបើយកប្រងធ្វើអីយកបោកបុកធ្វើរឿងហ្នឹងដូចគ្រាប់មីនផ្ទុះចឹងណាចូលចិត្តផ្ទុះប៊ូហ្មងខ្ញុំជឿធ្វើបានអត់បើសម្រាប់ចិត្តរងធ្វើអីយល់តែត្រូវមានប្រយោជន៍ខ្ញុំសម្រុកធ្វើវាដូចគ្រាប់មីនផ្ទុះចឹងបាច់ងាកមើលឆ្វេងមើលស្ដាំទេព្រោះជាមួយខ្មែរយើងតាក់ទៀតណាតែចូលចិត្តផ្ទុះចំហ្មងត្រូវតែធ្វើយ៉ាងកិច្ចការហ្នឹងត្រូវធ្វើដែរគណៈសង្ឃត្រូវតែធ្វើណាមករៀងតាក់បានត្រូវតែធ្វើចូលចិត្តផ្ទុះងាប់ហ្មងខ្មែរយើងទោះតែអញ្ចឹងបានចេញពីផលហ្នឹងបើតែដេកទៅលើមាត់របស់គាត់ដែរដូចអាចតែទឹកដើម្បីអាចតែទឹកគាត់តែត្រូវដែរម្ដងវាឲ្យតែទឹកនេះម្ដងវាឲ្យតែទឹកនោះអាចឯងគួរតែទៅទឹកទេអាចឯងគួរតែបែរក្បាលទេកុំទៅទឹកនោះ10នាក់វាសេរីឯងតែ10ហ្នឹងអត់ទេយល់ចរិតខ្មែរព្យាយាមយល់អូយពូសាអញបានទេបើអញយល់ថាល្អមានប្រយោជន៍ប្រកបជាបំរើដល់កតិយល់ត្រូវសម្រុកចិត្តធ្វើហ្មងបង្រៀនគាត់យ៉ាងដែរទេសនាត្រូវទេសអញខ្វល់ទេឡាច់ទាស់ចិត្តដោយសុបាយចិត្តដែរណាដេកងាប់ដល់អញចង់ទេសបើមិនចង់ឲ្យទេសមានបាត់ Facebook ឬមានបចាប់ព្រោះអាត្មាឲ្យតែចង់ទេសហ่ะវាឡើង Facebook តាក់ព្រោះថាហាមឲ្យទេសគឺមិនបានទេគម្រាមដល់ងាប់ក៏នៅទេសដែរអត់ទេលេងណាមិនទេរួចមាត់នេះមកគម្រាមដល់បន្ទុកក៏នៅទេសដែរ។ ឲ្យតែចង់ទេសវាលែងតែខ្ជិលត្រូវតែទេសមានយល់មុខថាខាងណាអីមកគេខាងអីអត់ទេត្រូវតែទេសពួកមិនដឹងខុសមិនដឹងត្រូវយ៉ាងត្រូវតែទេសត្រូវតែនិយាយម៉ែយើងកុំជាប់បកគលជាប់បកគលក៏អាក្រក់អាត្មាអត់ជាប់បកគលថ្មីបើអាត្មាធ្លាប់ទេសនារឿងត្រោចទឹកមិនត្រឹមត្រូវធ្លាប់រីគុណខ្លះអំពីរឿងការចេះដឹងរបស់មន្ត្រីសង្ឃអីចឹងប៉ុន្តែពេលលោកធ្វើកិច្ចការត្រូវចឹងយើងទៅនិយាយថាម៉េចតាតលោកតិចទៅជុំមួយលោកកិច្ចការល្អតានេះរឿងត្រោចទឹកជារឿងផ្សេងមិនខ្ញុំបណ្ណាគ្រប់ត្រូលរឿងហ្នឹងទៅគ្រប់ត្រូលរឿងត្រោចទឹកនៅតែនិយាយដែរត្រោចទឹកមិនប្រយោជន៍ទេជួបស្រោចទៅពាក់ស្អីនោះបានអីទេឡើងសាក់ឡើងយកផ្លិចមើលកូនចៅនេះបានអីទេអងឲ្យឈប់ទៅនៅតែនិយាយប៉ុន្តែពេលលោកប្រែថាកថាលើកដៃនេះតកថាតកណាមចេះប្រែផងបានដាច់សងប្រែឲ្យហើយដេកចាំមើលប្រហើយស្រួលទេពួកយើងឥសរៈដឹកនាំក៏យ៉ាងដែរបើនិយាយរឿងស្អប់រឿងស្អប់កណ្ដងការដឹកនាំរបស់យុរដ្ឋមន្ត្រីចាស់ព្រៃកាប់អស់មួយនោះព្រៃចាំឃើញបានក៏បើដឹងមូលហេតុអីបានចាប់អ្នកចាប់ព្រៃបានហើយមូលហេតុអីបានយើងដឹកនាំចាញ់ប្រៀបគេដោយសារយើងខ្សោយពឹងពាក់គេមិនដឹងមកឧទាហរណ៍លេងលេងណាឧទាហរណ៍ខ្ញុំគិតលេងលេងបែបនយោបាយផ្ទះយើងទ្រុដបូលសមាជិកគ្រួសារមានអ្នកពិការមានកូនចៅល្ងាចល្ងាក់ពី3នាក់ឆ្នាំងបាយកនៅសល់ពី3កំប៉ុងអញ្ចឹងផ្ទះលុំសម័យទស្សនភាពហើយខ្លួនឯងហ្នឹងផ្ទះហ្នឹងទុកចោលយូរហើយឆេះពី3ដងហើយត្រឡប់មកបានផ្ទះឡើងវិញដោយសារអ្នកចិត្តខាងជួសជុលបន្ទាប់មកមុននឹងឡើងមកគ្រប់គ្រងផ្ទះហ្នឹងគេដាក់កិច្ចសន្យាណែអញមានកូនឯងច្រើនណាដូច្នេះឯងត្រូវឲ្យអញមកខ្លះណាជំពាក់កូនអញច្រើនណាក្រោយខ្នងខ្សឹបខ្សឹបណាកូនអត់ដឹងទេត្រូវសងអញប្រហែលឆ្នាំចេះចេះចេះដូច្នេះមេគ្រួសារហ្នឹងលក់ជើងកសខ្លះអីខ្លះដោះនាឡិកាលក់កេដូនតាគាត់ចិត្តត្រូវរំតែបានខ្លួនឯងមានជាងផ្ទះមានដបូលមានកូនចៅឡើងវិញមានអ្នកយាមផ្ទះមានស្រែមានស្រូវមានការដោះចាប់ដើមទៅឡើងថ្មវិញអញចាស់ផ្ទះអញទោះជាយ៉ាងណាដោយកូនក្នុងគ្រួសារសុបាយចិត្តអត់ឪពុកជឿធ្លុះលោកគេតែបាត់ដូនតាត្រូវខុសត្រូវបើលោកមែនថាត្រូវតាក្នុងផ្ទះឲ្យអត់រួយត្រូវខុសត្រូវចុះណាគុណសម្បត្តិគុណសម្បត្តិមានមកធ្លុះដូច្នេះបើកែគុណវិបត្តិបាននេះគ្រប់ត្រូវគុណសម្បត្តិសិនត្រូវយើងកែគុណវិបត្តិអត់ទាន់បានឆ្នាំញៀនកែអត់បានក្មេងកែហិតអីហ្នឹងថារត់ប្រឹងប្រែងអីកែអត់បានទេអង្សាអសន្តិសុខអីកែអត់បានទេនៅមានអញ្ចឹងសេដ្ឋកិច្ចអីចឹងអត់ទាន់ស្រួលបួលទេនៅពិបាកខ្លះកែអត់បានទេទទួលស្គាល់តែកែអត់បានប៉ុន្តែក្នុងគណៈដែលយើងបែររត់ក៏កែមិនបានយើងក៏កែមិនបានយើងទៅកន្ទុកកទិញបន្តបង្អាប់បន្ថែមទៅអីកន្លែងណាដែលយើងកិច្ចធ្វើបានយើងគ្រប់គ្រងហ្នឹងសិនទៅកិច្ចការសង្សារជាតិអូបំណាច់អបការដឹកនាំហ្នឹងពេលកិច្ចការសង្សារជាតិមិនគ្រប់គ្រងទេបើគ្រប់គ្រងរឿងហ្នឹងដូចគ្រប់គ្រងរដ្ឋអើយ៉ាងបខិសង្សារជាតិហ៎ដូចតើទៅរឿងទេសចរអញ្ចឹងដើម្បីឲ្យទេសចរស្រុកយើងល្អមានទួមានជួយរក្សាមុខមាត់ប្រទេសជួយលើកតែអ្វីល្អៗឲ្យគេដឹងរឿងណាក្រក់ក្រក់ទោះបីយើងមានក៏ដោយមិនមែនយើងបដិសេធកាប់ទេយើងលុបដោះស្រាយនេះឯងហ្នឹងមកគេលឺអូបំណាច់ការស្អប់ដឹកនាំអញ្ចឹងចិត្តហែកទៅហែកស្រង់ឲ្យគេមើលស្រុកអញទេលេខខោចេញក្តិតឃើញអត់រឿងពិតបន្ទាប់មកគេដឹងអើគ្រួសារអីលេខខោតែអញ្ចឹងអញទៅលេងទេសុបាយទេអូត្រូវអញ្ចឹងមែនឯណាខួរទៅណាហើយខួរជីបាយមកកណ្ដោខួរទៅណាហើយអត់ទេអញ្ចឹងបានថារឿងណាដែលយើងគិតថាកែបានយើងកែបើកែមិនបានយើងគ្រប់គ្រងអ្វីដែលគ្រប់គ្រងបានដូចគ្នាគណៈសង្ឃបើយើងអង្គុយទៅលើគុណវិបត្តិមកភ្លុកពាក់នេះធំសូវប៉ិនសូវទេសូវធោះជ័យមកទោះនិយមស្រោចទឹកមិនសូវបញ្យលបរិស័ទប្រហែលទេស្នាដៃមិនសូវមានទេពុទ្ធិកសិក្សាខ្សោយមកណោប៉ិនមិននៅពេលដែលយើងមិនសារតរឿងនោះដល់ពេលរឿងដែលយើងគួរចូលរួមមួយលោកបានយើងពុទ្ធិបាក់មែនអត់ទេត្រូវសារតដៃដករឿង3ដកនេះធ្វើបានមិនធ្វើបានទេធានាដាក់ជីវិតរឿងអត្ថកថានេះមិនវាយើងទៅទាញពីអលក្ខណៈវិបត្តិរបស់លោកយកមកលោកប៉ុណ្ណឹងចឹងចេះស្អីនោះទៅកែបេដកហ្នឹងតែគ្មាននរណាគេយកទៅកែទេហើយនឹងវាហួសហេតុពេកហើយនេះហើយដល់ពេលយើងចេះនាំមុខហួសហេតុចឹងអ្នកបន្តពីយើងចេះយកសង7មករាចេះដេកដាស់លុបពុទ្ធវចនៈអាពួកអ្នកគេចំណេញនយោបាយណាចង់កែបេដកដើម្បីបំបត្តិខ្មែរត្រូវបំបត្តិសាសនាសិនថាវាចេះតែសោកងើតែពីដេកមកបើក Facebook គឺសូត្រពាក្យអញ្ចឹងតើដេកស្អីផ្ដើមនេះអញ្ចឹងកែបេដកណាកាទេអជ័យមានមនសិការជាមនុស្សដេកក្តៅក្រហាយរឿងនឹងអត់ដែលសុកសុកឲ្យកិច្ចការដែលពួកគេធ្វើត្រឹមត្រូវសោះមានប្រយោជន៍ដល់ជាតិសាធារណៈសោះជាមេបារបស់ខ្លួនសោះសាប់រឿងនាំទៅការប្រតិកម្មល្អកកចោលប្រកាន់ទៅពេញទឹកពេញដីអញ្ចឹងមានដេកមិនលុកខ្លះអត់? ខ្ញុំកណាជឿថាណាណាមួយដែលចេះឈឺឆ្អាលរឿងជាតិដេកលក់ក៏គង់តែដេកលក់រឿងហ្នឹងដែរបើមានពួកជំនុះអញដេកលក់ហើយឥឡូវមើលនោះពេញទឹកពេញដីនោះយកទៅតច្រឡងគ្នាប្រមាថកន្លះនគរហើយនិយាយបានទេបងថាអ្នកតែនិយាយបានអញអ្នកនាំបដាក៏និយាយវាបានដែរកែបេដកកែបេដកកែបេដកខ្លះនោះសង7មករាយួនឡំបំបត្តិសាសនាដីដីវាជាទៅពេញទឹកពេញដីដេកលក់អត់ណាដៃទេឲ្យវាដៃមួយដេកលក់ដែរខ្ញុំចាស់គាត់ដីដេកលក់អត់ឬក៏ដេកលក់ដោយសារកណាថាព្រៃកណានៅថាអញ្ចឹងចាត់ដាក់គុកទេក៏នៅថាអញ្ចឹងកំណត់ព្រៃមិនលោកចាស់រំមកព្រៃតែកំណត់ព្រៃកំណត់មិនសួរនាំកំណត់មិនឆ្លេចឆ្លេកំណត់មិនឲ្យតម្លៃគេកំណត់ឲ្យហេតុផលទៅពីទៅពីកំណត់ផ្ដល់ទិន្នន័យទៅពីទៅពីទោះបីបំណងល្អដែរប៉ុន្តែព្រៃព្រៃគឺមិនយល់ការអញ្ចឹងតែពី3ថ្ងៃសោះនាំអារម្មណ៍ល្អកជាមួយគណៈសង្ឃកន្លះប្រទេសព្រៃហើយដាក់ទោសចុងរួចអត់ទេមកតូននិយាយលេងបើថាលោកអញ្ចឹងជារឿងមានទោសលោកមានទោសលោកប្រមាថដាច់សង្ឃប្រមាថក្រុមថាជាជ័យលាក់ទឹកដេកលក់អត់កណាជឿថាបងដេកលក់ទេមើលទៅតាមត្រូវដែរស្រុកអាមេរិកអាចជាដេកលក់អញ្ចឹងអត់ទេរៀនកែអ្នកស្ដាប់របស់ខ្លួនឯងផងបញ្យល់ពួកវាផងកុំឲ្យហួសហេតុពេកឃើញចូលខមមិននេះហួសហេតុទេខ្លះនឹងជេរឆ្កែឆ្មាអញ្ចឹងគេគណៈសង្ឃបងទោះត្រូវរឿងអត់សក់សក់ឲ្យគេជេរគណៈសង្ឃទៅយ៉ាងទាំងនៅលត់ខុសផងមានដេកលក់ដែរមានចូលមើលខមមិនអញមានងំបរិស័ទអញទៅយ៉ាងវិញដេកលក់អ្វីពួកវាទៅយ៉ាងនេះស្ដាប់ធေါ်អញធေါ်រៀនទៅរៀនទៅចកាច់ចកើអញ្ចឹងហើយលែងស្គាល់ពេលបាអញ្ចឹងបើមានសារជាតិជាមនុស្សមានអ្នកសកាដេកលក់ដែរតាមមើលវាលែងតែអត់យ៉ាងឈប់ណាញោមញោមណាជាប្រេនអាត្មាឈប់បិទ Facebook ទៅតែឃើញប្តីផ្ដាស់អាត្មាគ្មានធ្វើអីទេគ្រាន់តែអានប្រេនចោលហើយមិនរាប់អានទេណាអត់មានយល់មកទេស្គាល់គ្នាប៉ុន្មានឆ្នាំក៏ដោយ10ឆ្នាំក៏ដោយធ្លាប់និយាយគ្នាប៉ុណ្ណាដែរអត់យល់ទេព្រោះមនុស្សមិនអាចស្ដាប់គ្នាបានមិនរាប់ទេហៅហៅអត់និយាយរកទៀតមិនត្រូវអានប្រេនចោលហៅនិយាយរកទៀតស្គាល់គ្នាប៉ុណ្ណាក៏ដោយញាតិគ្រួសារក៏ដោយព្រោះអត់ទេស្ដាប់គ្នាមនុស្សគួរតែស្ដាប់បានដែរនឹងឈប់ហើយយើងឈប់បន្តការពោលអីទៅរកដាក់សងកិច្ចការរបស់លោកធ្វើត្រឹមត្រូវទេជួយសាទរទៅជួយលើកតកើទៅប្រទេសយើងវាអពប់មិនសូវមានអ្នកបកែពេលដែលខ្ញុំបន្តបង្អាប់រឿងស្រុកទេរបស់ខ្ញុំខ្ញុំចេះយកខ្លួនប្រៀបជាមួយប្រទេសដទៃល្អក្រក់មានពីច្រើនកោសោនេះនេះមែនអាមែនបរិញ្ញាខ្ញុំដូចសារដទៃរហូតដល់លែងគិតខុសត្រូវទេព្រោះពុយសាសយើងស្រឡាញ់យុត្តិធម៌មិនកាន់ជើងអ្នកឯងខុសរឿងទេប៉ុន្តែមើលសារដទៃកាន់ជើងនេះដូចថៃឃើញតែពុតអីចឹងណាមោតសាក់អីបាណាតែប៉ាតាដូចជាយើងប៉ុន្តែទោះបីជ្រុលនិយមដែរមិនជ្រុលនិយមដែរវាត្រូវតែកាន់ជើងនេះវាបងអាមិនចង់ឲ្យពុយសាសយើងវាកាន់ជើងនេះរហូតដល់លែងដឹងខុសត្រូវទេប៉ុន្តែយើងគួរបានមួយចរិតគេអបសោជ្រើអបសោរដ្ឋអបសោគណៈសង្ឃរបស់ខ្លួនឯងអបសោមន្ត្រីរបស់ខ្លួនឯងអបសោស្ថាប័នរបស់ខ្លួនឯងវប្បធម៌ខ្លួនឯងទេសចរខ្លួនឯងការអភិវឌ្ឍខ្លួនឯងសន្តិភាពខ្លួនឯងអបសោភូមិឃុំឯងទោះបីខ្វះចន្លោះអីក៏ដោយប្រើអារម្មណ៍ជាស្រ័យអនុគ្រោះជាយាមកែខៃដែលគេអត់ធន់ជាជាងការនាំឲ្យមើលទៅទុកនាំមើលទៅទុកមិនទាន់ធ្វើអីចេញផងថាឯងយកមុខយកមាត់បាត់ហើយនិយាយលេងណាកាន់ចង់ពេញខ្ញុំនឹងប្រែថាកថាហើយបើ Facebook មើលចង់បានតែមុខក្នុងប្រវត្តិសាស្ត្រដាច់សងអញដេកហ្មងចុះជាមួយខ្មែរហ្នឹងបានទៅមុខខ្ញុំមានអាចជន់យើងទេមនុស្សខ្មែរយើងគេថាយើងជន់ខ្លួនឯងច្រើនតែបានទេខ្ញុំយ៉ាងអាត្មានិយាយទៅរកប្រេនអាត្មាទេរឿងហ្នឹងបញ្ចប់ដល់ហ្នឹងអត់មានមាត់កទៀតមានតែការគ្រប់គ្រងណាមានលុយចាយលុយឧបត្ថម្ភថ្ងៃណាគេបង្កើតស្ថាប័នហ្នឹងប្រកបទៅទៅទៅលេងទៅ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 រាមរិទ្ធទៅអីទៅគង់ជួបទៅមើលរចនាសម្ព័ន្ធទៅមើលសមាធិភាពរបស់គេទៅមើលបេសកកម្មរបស់គេតើគេធ្វើអីបើសិនបើចេញពីស្នាដៃដល់ថាកថាទៅចូលមកគុំផ្សាយឬដែលយើងទៅធ្វើទៅហ្នឹងទៅជួយឧបត្ថម្ភតែលោថាភិក្ខុសាមណេរឬក៏ឧបាសកណាដែលគាត់ខ្លាយទៅជាសមាធិភាពខ្លាយក្នុងរឿងដូចជាអាចារ្យអញ្ចឹងពួកក្រុមជំនុំត្រៃដកមានអ្នកខ្លះជាកុហកទេសម័យមុនដូចយ៉ាងហ្នឹងសឹកទៅគេហៅមកប្រើវិញហ្នឹងខ្ញុំមានលុយទៅជួយឧបត្ថម្ភគាត់និយាយត្រង់ៗទៅមកលោកអណាលវលរឿងហ្នឹងលោកគ្មានទៅធ្វើអីកើតទេមានតែញោមទេចាំលោកបើមានឧបាសកណាគាត់ចេះបល័យរឿងហ្នឹងគាត់ចំណាយជីវិតរបស់គាត់ធ្វើរឿងហ្នឹងគាត់គ្មានពេលរកស៊ីផ្សេងសង្ឃឹមលើញោមជួយមកសង្ឃឹមលើរដ្ឋជួយរឿងហ្នឹងបើញោមជួយគាត់គាត់មានកម្លាំងកាហែងផ្ទេមកជីវិតរបស់គាត់ដើម្បីហ្នឹងមកមនុស្សមានទឹកចិត្តដល់ពេលគេជ្រោមជ្រែងខ្លួនខ្លួនឯងផ្ទេមកហឹងតែបើងាកទៅតិចរើលុយចាំប្រពន្ធងាកទៅតិចចាំកូនងាកទៅគេហៅទៅប្រែអត្ថកថាមានពេលណាមួយដេកចង្អត់ខ្ញុំប្រែលេងទេចុះឡើយគួយតថាឯងទៀតវាតែយ៉ាងដែរណាអញ្ចឹងកិច្ចដែលយើងត្រូវធ្វើមានប៉ុណ្ណឹងខ្ញុំលេងជា ឲ្យតែញោមពីរអ្នកស្ដាប់បានបានណាអាត្មាមិនបាច់រាប់ច្រើនទេប៉ុណ្ណឹងចាញោមបានពរលាថ្វាយបង្គំលាលោកចាស់គ្រប់អង្គបានឆ្លើយជាមតិយោបល់ទេប៉ុណ្ណឹងចុះ។